for that too. بسم الله الرحمن الرحيم الحمد لله رب العالمين نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن سيدنا وحبيبنا المصطفى محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد السلام عليكم ورحمة الله وبركاته الحمد لله مقول إسلام كتير كروب طأمي وبرب مصري كتير نقر لك من كتير ربعان ثاني كيو جنت أخني بان جوبني بلانتيت نقام وثي ويتكا تشجع في شباب إسلام دا جن لك لغ تأتون تنقو جمنو ربع ساسنا إسلام ربع جن جن نقنون كام وثي ثاني يمين برتين بات موي ដែលលើកឡើងអំពីឆាកជីវិតរស់នៅតែបរលោកគឺយើងចាប់ដើមនិយាយថាក្លាប់កាលពីនៅក្នុងកិច្ចពិភាក្សាមុនចឹងថ្ងៃនេះគឺយើងបន្តអ្វីដែលយើងឡើងពីខែមុននោះគឺតកតងទៅនឹងការដែលអល់ឡោះសាឡាឆ្លំត្រាហើយរស់ឡើងវិញតែជាចំណុចចាប់ដើមនៃការឈានទៅរកការរស់នៅក្នុងថ្ងៃបរលោកតើព្រឹត្តិការណ៍មានអ្វីខ្លះយើងនឹងធ្វើការបកស្រាយនៅក្នុងកម្មវិធីរបស់យើងជាបន្តបន្ទាប់អ៊ីនសាអល់ឡោះដល់ឯកម្មវិធីរបស់យើងនារីត្រីនេះគឺយើងមានការចូលរួមពីសំណាក់ឧស្តាជំទួនរបស់យើងដែលមានឧស្តាមនសូរអាប់ឌុលឡោះឧស្តាមូហាម៉ាត់ហាសាន់និងឧស្តាលុកម៉ានយូសុបដែលពួកគាត់នឹងចូលរួមក្នុងការជជែកឬក៏បកស្រាយនៅប្រធានបទរបស់យើងពាក់ព័ន្ធទៅនឹងអ្វីដែលយើងនឹងលើកឡើងនៅក្នុងរីត្រៃនេះអ៊ីនសាអល់ឡោះហើយជាកិច្ចបឋមនេះគឺជាកិច្ចបន្តនេះគឺយើងជួបជាមួយនឹងឧស្តាតមនសូរអាប់ឌុលឡោះដើម្បីប្រគល់ទូនីតិជូនឧស្តាតបកស្រាយតតងទៅនឹងប្រធានបទរបស់យើងសាឡាមអាឡៃគុំឧស្តាតវ៉ាអាឡៃគុំសាឡាមវ៉ារ៉ាហ្មាតុលឡោះវ៉ាបារាកាតូយ៉ាអឺសាឡាមសូរសុខសប្បាយទេថ្ងៃនេះalhamdulillah ya ani bo sakum ya inshallah ya mien phlieng eh na pot phlieng eh hai de rieng hai alhamdulillah hai rieng alhamdulillah ya chang sakum tha kamathi robos yeung nang ralun doy seva nang samleik inshallah usat doy dai usat ban chieu chbas hai tha knong kamathi robos yeung thai ni keu yeung nang leuk laung ampi cha chivit ថ្ងៃលោកថ្ងៃបរលោកណាអំពីដំណើរដែលយើងចាប់ដើមចូលដល់ថ្ងៃបរលោកព្រោះថាកាលពីថ្ងៃមុនគឺយើងបានលើកឡើងអំពីការរស់ឬក៏អាឡាមកុបូតការស្លាប់នៅក្នុងអាឡាមកុបូតនិងការរស់នៅក្នុងអាឡាមបរហ្សាខអញ្ចឹងចាប់ពីថ្ងៃនេះទៅគឺយើងចូលទៅដល់អាឡាមអាខិរ៉ាតម្ដងហើយអ្វីដែលយើងចាប់ដើមពេលនេះគឺមុននឹងកាត់ឡើងមុននឹងរស់ឡើងវិញគឺមានការផ្លុំត្រែដូចយើងដឹងហើយថាជាគោលជំនឿរបស់អ៊ីស្លាមយើងអ្នកអ៊ីស្លាមចាប់បាច់ត្រូវជឿពាក់ព័ន្ធទៅនឹងរូបកូនអ៊ីម៉ានដែលជឿនឹងអល់ឡោះជឿនឹងម៉ាឡៃកាជឿនឹងរ៉ាស៊ូលហើយជឿនឹងថ្ងៃកិយាម៉ាត់អញ្ចឹងព្រឹត្តិការណ៍នៅថ្ងៃកិយា
ម័តវិមានច្រើនជាបន្តបន្តដែលយើងនៅលើកឡើងក្នុងកម្មវិធីរបស់យើងអ៊ីនសាអល់ឡោះដល់ឯងជាបឋមនេះចង់ឲ្យអ៊ីសាអល់បកស្រាយបន្តិចថាតើការផ្លុំត្រែនៅពេលដែលមុននឹងអឡតាឡាបង្រួមយើងឡើងពីកំពូលគឺផ្លុំត្រែស្លាប់អស់សិនអញ្ចឹងការផ្លុំត្រែអត្តន័យដោយម្ដេចហើយចង់សួរសាស្ត្រាមនុស្សពេលនោះគឺមានស្ថានភាពបែបណាខ្លះដែរសាយ៉ាអល់ហាំឌូលីឡាហ៍ប៊ីស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអល់ហាំឌូលីឡាហ៍រ៉ាប់ឌីលអាឡាមីនវ៉ាអាឡាអាលីហ៊ីវ៉ាស៊ុហបីហ៊ីអជ្មាអ៊ីន سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي بقول قوم إسلام السلام عليكم ورحمة الله وبركاته الحمد لله كرمون ثم أكون بالله سبحانه وتعالى ثم أكون بقول السلام لي ដែលកត្តាតាមពីអានិឡានដើម្បីមានឱកាសបកស្រាយក៏ដូចជាបំភ្លឺនៅបាបអ៊ីស្លាមរបស់យើងចំពោះបងប្អូនជនអ៊ីស្លាមអញ្ចឹងមុននឹងខ្ញុំបញ្ជាក់អំពីថាការផ្លុំតែអារ៉ាប់ថាអណុកកោះអញ្ចឹងការផ្លុំនេះផ្លុំតែនេះគឺមុនអំពីបញ្ជាក់ដល់បងប្អូនពុទ្ធមួយអ៊ីស្លាមរបស់យើងមកជាថានៅក្នុងគោលជំនឿនៃសាសនាអ៊ីស្លាមរបស់យើងមុននឹងកើតឡើងថ្ងៃកិយាម៉ាត់មុននឹងមនុស្សស្លាប់ដោយសារមនុស្សដែលមានជីវិតនៅលើដីនេះគឺចាំបាច់ត្រូវតែស្លាប់ទាំងអស់ស្លាប់ទាំងអស់តែម្ដងមាននរណាម្នាក់ដែលអាចអមតៈដែលមិនអាចស្លាប់បានទេពោះសេចក្តីស្លាប់វាជាប្រការមួយដែលឆ្លងកាត់ទៅថ្ងៃអាខិរ័តថ្ងៃចុងក្រោយថ្ងៃកិយាម៉ាត់អញ្ចឹងពេលដល់ពេលវេលាដល់ពេលវេលារបស់វាអល់ឡោះ سبحانه และ تعالى បានបញ្ជាក់ប្រាប់ថានឹងមានការផ្លុំប្រែអញ្ចឹងអាផ្លុំប្រែនេះបានថាគឺជាសំឡេងកគឺជាសំឡេងរន្ទះដ៏ខ្លាំងបំផុតដើម្បីឲ្យមនុស្សទៅពេលតែឮអារន្ទះនឹងហើយគឺมันអាចស្លាប់បានឡើយมันអាចនៅរស់បានឡើយគឺទាំងអស់ទៅទាំងឡាយណាអស់ទៅទាំងឡាយអញ្ចឹងបានន័យថាការផ្លុំប្រែនៅក្នុងគោលជំនឿនៃសាសនាអ៊ីស្លាមគឺជាព្រឹត្តិការណ៍មួយដ៏កក្រើកដ៏ធំបំផុតដែលបញ្ចប់នៃលោកតីនេះដែលបញ្ចប់នៃលោកតីនេះដើម្បីបន្តនៃរស់បន្តទៀតគឺថារស់នៅថ្ងៃអាខិរ៉ាយ៉ាងមហាលោកតីបញ្ចប់ដោយសុខស្រួលដោយសុខស្រួលយ៉ាពេលណាសុខស្រួលនេះគឺសញ្ញាលោកតីគឺបញ្ចប់ហើយគ្មានអ្នករស់បន្តទៀតឡើយគឺទាំងអស់ត្រូវតែស្លាប់នេះនិយមន័យដែលថាផ្លុំត្រែហើយនៅក្នុងគោលជំនឿបែបហ្នឹងអ្នកដែលរស់នៅលើមេឃនៅលើដីនៅក្នុងទឹកនៅក្នុងសមុទ្រគឺមិនអាចបន្តជីវិតបានទៀតឡើយគឺបញ្ចប់ត្រឹមតែត្រឹមដែលអល់ឡោះទូតាអាឡាដែលប្រាម្លាយកាត់ឲ្យផ្លុំត្រែគឺបញ្ចប់នឹងឆាកជីវិតរបស់មនុស្សទាំងអស់នៅលើលោកនេះយ៉ាយ៉ាអកុនច្រើនសាទបើយើងគិតថាវាគឺជាព័ត៌មានដែលចូលយើងជឿតកតងទៅនឹងរកុនយាមារបស់យើងគឺចាំបាច់ទៅតែវាទៅចេញអំពីអល់កុរអាននិងសុនណាអញ្ចឹងសូមបន្តលើកបន្តិចមកតើមានភ័ស្តុតាងអ្វីខ្លះ
នៅក្នុងគម្ពីរអល់កុរអានក៏ដូចជាសំណាស់នប៊ីសុលឡាហ៍អាឡៃហ៊ីសឡាមដែលបញ្ជាក់ថាមានការផ្លុំត្រែនោះគឺផ្លុំត្រែកើតឡើងនោះយ៉ាយ៉ាអល់ហាំឌូលីឡាក្នុងពេលនេះបើយើងទៅលើកមើលថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាទ្រង់ជាម្ចាស់បានបញ្ជាក់ប្រាប់លើភាពពិតប្រាកដថានឹងកើតមានថ្ងៃគីយ៉ាម៉ាត់ពិតប្រាកដនឹងកើតមានថ្ងៃបរិលោកពិតប្រាកដនោះឯងគឺអាយ៉ាកុរអានឆានមកតែបើចឹងខ្ញុំចង់លើកឡើងខ្លះខ្លះអំពីអាយ៉ាអល់កុរអានអ៊ុលកេរីមដូចជាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាទ្រង់ជាម្ចាស់បានបញ្ជាក់ថាវ៉ានូហ្វីកូហ្វីស្ទូរفصائف من في السماوات ومن في الأرض إلا من شاء الله ثم نفخ فيه أخرى فإذا هم قيام ينظرون الله تعالى ما من جاء من سورة تنتهى فإذا نفخ في السور نفخة واحدة وحملت الأرض والجبال فدكت دكة واحدة فيومئذ وقعت الواقعة واشتقت السماء فهي يومئذ واهية والملك على أرجائها ويحمل عرش ربك فوقهم يومئذ ثمانية من آيات تنتين شانتي بجعل يوم ينفق في السور فتأتون أفواجا ونفق في السور فجمعناهم جمعا نفي آيات آيات الله تعالى من قبل القرآن كان من كافم ترعي Ayat ទី 1 ដែល Allah Taala បានបញ្ជាក់ប្រកាសឲ្យនោះគឺកោពីសូរនៅពេលដែលមឡាអ៊ីកាត់បានសំប្រែគឺបាសោអ៊ីតមាន់ពីសមាវាទីវមន្ត្រអគឺត្រូវតែអ្នកដែលនៅលើមេឃនៅលើដីទាំងអស់ទទួលមរណភាពទាំងអស់ដោយគំលែងត្រែរំផងរំចាស់ទាំងខ្លាំងគឺមិនអាចគ្រប់ត្រង់នឹងស្ដាប់បានឡើយគឺត្រូវតែស្ដាប់អស់មិនពីសមាអ៊ីតមាន់ត្រអإلا من شاء الله لك لا كان هذا الله تعالى في الصبر الله تعالى كان اج لو كنت نوم من الله تعالى هاي نقلين حديث من لك لما فات رسك لي هاي من حديث رسول الله صلى الله عليه وسلم لو بان كتا صفه دي ابي هريره قال كتا ف من لو من تو سلاب من لو تك اه من تو سلاب نو من ساعه قيامه لو كان نجا فيسقون الناس يوم القيامة كي منوح تطول تطلق لأي ساعة تنبين ترى لأي ساعة تنبين رمشوك لسانه من يطول من أكيد لكي هاي رسول الله صلى الله عليه وسلم نعم دا سراب من طول أم نطول دا سوم تاي معين في أبنون كي رسول الله صلى الله عليه وسلم لكي أتا كين أدلل أم في القرآن من كنا نعم نعم من جئ هاي من يوم من لبلا وشراء تيك فسنون عجب من عام من جئ هاي من يوم من جئ هاي មានសំប្រែទៅប្រកបហើយនៅក្នុងនោះគឺមានមួយចំនួនថាអល់ឡោះបានចែងស្រាប់ទាំងអស់ក៏ប៉ុន្តែអ្នកខ្លះអល់ឡោះហ៊ូតាអាឡាទ្រង់ជាម្ចាស់បានអនុញ្ញាតមួយចំនួនអ៊ីនសាអល់ឡោះតាអាឡាទ្រង់ស្រាប់តោះថាតើអល់ឡោះតាអាឡានឹងអនុមិនទៅមកណាទៀតយ៉ាអរគុណច្រើនអស្ចារ្យអឺហាំឌីលឡាបងប្អូនតក្មីបងប្រុសបងស្រីនិងយុវវ័យជាទីគោរពនិងជាទីរាប់អានអឺយើងដឹងហើយថាគោលជំនឿរបស់អ៊ីស្លាមយើងគឺសំខាន់ណាស់ហើយពាក់ព័ន្ធទៅនឹងថ្ងៃបរលោកនេះគឺយើងចាប់ដើមពីការស្លាប់ទាំងអស់ហើយរស់ឡើងវិញអញ្ចឹងគឺអ៊ីស្លាមគឺជឿថាស្លាប់ហើយរស់ឡើងវិញមុននឹងឈានដល់ថ្ងៃកិយាម៉ាត់ដូចជាអ៊ុស្តាតបានលើកឡើងហើយថាយើងត្រូវស្លាប់ទាំងអស់សិនអ្នកណាក៏ដោយគឺស្លាប់ទាំងអស់ដោយសារការផ្លុំផ្សារហើយនឹងរស់ឡើងវិញ
ហើយកម្មវិធីរបស់យើងក្នុងរាត្រីនេះផងដែរគឺដោយសារយើងអខានមួយរយៈអញ្ចឹងថ្ងៃនេះគឺយើងចាប់ដើមរយៈពេលតែ1ម៉ោងទេហើយយើងបដូរបែបបត់នៃកម្មវិធីរបស់យើងបន្តិចចិត្តរសារតែកម្មវិធីរបស់យើងជាកម្មវិធីដំបូងនៃឆ្នាំថ្មីចាត់ទុកថាជាការស្វាគមន៍អញ្ចឹងកម្មវិធីរបស់យើងសូមជូនដល់វាគ្មិនម្ដងម្នាក់ឲ្យហៅតែម្ដងអញ្ចឹងពាក់ព័ន្ធទៅនឹងវិធានបត់នេះសូមអរសាទរនៅសុទ្ធនិយាយចប់តែម្ដងទៅលិនចង់មានសំណួរសួរបន្តទៀតហើយចាំជួបជាមួយនឹងស្តាតនឹងសូត្រអស់សាច់រឿងហើយចាំវាខ្លួនរបស់យើងពីរនាក់ទៀតលោកនឹងបន្តបកស្រាយធានបတ်បន្តអ៊ីនសាអល់ឡោះអស្តាតស្តាតនឹងសូត្រដដែលតើចង់បញ្ជាក់អស្តាតបញ្ជាក់អតិថាតើអ្នកដែលផ្លុំត្រែនោះជាអ្នកណាហើយបើយើងគិតទៅថាតើការផ្លុំត្រែនោះដើម្បីអស្រាមនោះប្រមាណដងដែរតាមអ្វីដែលប្រកាសនៅអស្តាតអាចបកស្រាយបានទេហើយពីពេលមួយទៅពេលមួយនោះមានរយៈពេលប្រហែលដែរសាអលហាំឌីលឡានេះគឺជាសំណួរដ៏ល្អដែលខ្ញុំថាបងប្អូនពុំមួយឆ្នាំរបស់យើងមិនបានជ្រាបទៅយុគនេះអល់ឡោះចឹងម៉ាឡាអ៊ីកាដែលទទួលជាតិម៉ាឡាអ៊ីកាបៃថាទេវតាក៏អាចថាបានគឺក៏អ្នកដែលទទួលជារិទ្ធិអំពីអល់ឡោះសុបានអតាឡានៅក្នុងការផ្សំប្រែនេះនោះឯងគឺឈ្មោះគាត់ម៉ាឡាអ៊ីកាអ៊ីស្រាហ្វែលអ៊ីស្រាហ្វែលបានថាគឺគាត់អ្នកទទួលជារិទ្ធិនោះយោងតាមហាឌីសដែលរ៉ាស៊ូលឡោះសុលឡោះអាឡៃវសាន់ថាអ៊ីនណឡោះយ៉ាអមរុអ៊ីស្រាហ្វែលវយ៉ាហ្ឌីសុអ៊ីលអរ្ដវម៉ាអ៊ូស៊ូរពុទ្ធកណ្ដអល់ឡោះតាឡាបានប្រាអ៊ីស្រាហ្វែលអើដើម្បីចុះមកឬក៏បានថាដើម្បីមកចុះមកផែនដីហើយជាមួយនឹងគាត់មានការសំខាន់យើងបានន័យថាគឺអ្នកដែលគូសេដ្ឋកិច្ចទាំងតែគឺម្លេះថាអ៊ីស្រាហ្វែលតាផងត្រែនោះបានន័យថាហើយផងត្រែនេះគឺជាកម្លាំងដែលបើសិនណាហើយយើងមិនថាសត្វថ្ងៃរំចេះតែវាធ្វើសត្វថ្ងៃដែលយើងលឺពេលដែលរំចេះស្វែងអើតើវាជាយ៉ាងណាហេទៅញាក់ទៅផ្អើលទៅហូបដល់ប៉ះដើមគឺខោចដើមគឺប៉ះអ្វីឆេះហ្នឹងគឺរំជះតែត្រែដែលឯក្រពើឆ្លុំមកថ្ងៃបរលោកនៅថ្ងៃបរលោកថ្ងៃមកគឺបានហាពេលដែលលឺសត្វទាំងអស់តាមរបស់គេណាទឹកទឹកមកឡើយហើយការសុំទៀតការឆ្លុំនេះបើយើងទៅលេខមួយការឆ្លុំយាទីឡាអ៊ូឡាម៉ាយ៉ាអ៊ូឡាម៉ាបានមកទុកតែរបស់គេថាតើតើខ្ញុំប្រមាណនបើយងតាមមតិសេតិអ៊ីស្លាមតានេះគេថាខ្ញុំបីបងមានខ្ញុំផាសៈមុនទីរបស់គឺថាហៅថាខ្ញុំ20ទូទៅខ្ញុំខ្ញុំបំផុតសំស្លាបំផុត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 ពុតជាប់ជាប់ខ្ញុំបានមុនហើយខ្ញុំបានខ្ញុំលើកទី2គឺបានមនុស្សស្លាប់បានមនុស្សស្លាប់ហើយខ្ញុំលើកទី3មនុស្សចូលឡើងនេះមកទីមួយរបស់មកហើយតែបងប្អូនផ្សេងទៀតហើយប៉ុន្តែនៅក្នុងនោះជាអ្នកបិណ្ឌាល់ស្រីមហលោកាឡាគាត់បានបញ្ជាក់គាត់ថាដូចគាត់គេតែស្វាក្នុងការខ្លងទីតាពីដល់ទីយងទៅតាមអាយ័តរបស់លោកសហមហិយាឡាបានបញ្ជាក់ប្រាប់នៅហើយពេលដែលអល់ឡោះតាឡាខ្លងខ្លងត្រែនឹងលើកទីមួយមួយឆ្លាប់ហើយប្រាយយងទីក៏ពិសអក្រក់ប៉ៃដាហុកទីយ៉ាមយ៉ាងដូចខ្ញុំលើកទីទីក្នុងរឡាងមិនចេះយ៉ា
្រុំរទីទីព្រំរវាងតែអញ្ចឹងនៅក្នុងរយៈពេលព្រំអឺទី1ទៅលើកទី2ហ្នឹងបើតាមយើងមើលក្នុងអធិអភិហរ័យបាទអភិហរ័យរបស់ប្រព័ន្ធវិជ្ជាហាមកពេលដែលគេសួរថាតើតាព្រំត្រៃហ្នឹងមើលតាមហៅថាអរបាអ៊ុនអរបាអ៊ុន40ចឹងបើនៅក្នុងរិវាយរបស់គាត់មកទូគាត់ថាតើ40 40អីនៅពីចន្លោះព្រំលើកទី1របស់ទី2ថា40តើ40ពីថាទីរបស់40ឆ្នាំបាទអបាយទូ40ខែអបាយទូ40ឆ្នាំគាត់ទៅឆ្លើយចឹងចឹងបានន័យថាគាត់បានបកស្រាយមកក្នុងកັບទៀតផ្សេងហើយក៏បានឆ្លើយជាមួយនឹងអ្នកទូគាត់ថាគាត់ឆ្លើយបែបនេះដោយសារអត់មានខុសតាជាលះអំពីណាពីសឡោះអលីហ៊ីសឡាមដែលបញ្ជាក់ថាក្រុម40អី40ថ្ងៃ40ខែអូស្តាតអាចអ្នកដែលស្ដាប់អាចជាគាត់អត់ទាន់យល់នៅពេលដែលអូស្តាតលើកឡើងថាគេសួរអភិរិយរះថាផ្លុំរយៈពេលពីពេលចន្លោះពេលមួយទៅពេលមួយប្រហែលណាថាអត់បើអូន40អញ្ចឹង40ដូចគេគាត់ថាអបៃទូចុះសាបជាទីអបៃទូបានន័យថាម៉េចអាចថាបងប្អូនយើងអត់ទាន់យល់ណាអបៃទូនោះចាមានន័យថាម៉េចថាអត់ដឹងឬក៏ម៉េចអបៃទូបញ្ហាតើអត់ដឹងថាអាចឲ្យខ្ញុំមកដឹកដឹកបានអត់អាចដឹងបានទេអត់អាចអត់អាចបញ្ជាក់បានទេណាអាចបញ្ជាក់បានទេហើយខ្ញុំអាចដឹងមិនអាចតែគាត់ថាអស់នេះត្រូវតាមមិនដែលហើយអត់មានខុសតាមបញ្ជាក់យ៉ាងជាក់លាក់ថាតែស្អីចឹងគាត់ថាគាត់ថាតែស្អីវល់ឡោតអាឡាឡាចាំអាឡោតអាឡាដល់ណាដល់ប៉ុន្តែគាត់ថាសំណុំគឺយកពេលពីចន្លោះមួយទៅឡោះមួយគឺយកពេលតែស្អីហើយក្នុងការផ្លុំលើកទី1មនុស្សស្លាប់ទាំងអស់ហ្នឹងក្រោយមកបើយើងមើលតាមអាយ៉ាត់វាថាមិនដល់ទៅបុលឡោះតាឡាអឡាមរយៈពេលនេះប្រហែល40ឬ40ម៉ោង40នាទី40ថ្ងៃ40អីប៉ុន្តែវាមិនរយៈពេលវែងទេតាមគេថាបន្ទាប់ពីមនុស្សពីកុសបសុអ៊ីកូម៉ាន់ទីសាម៉ាវ៉ាទីម៉ាហ្វីអរហេអ៊ីឡាមនជូមកយូទៅបានទីកុសពីអូក្រាតែវាយ៉ាងយ៉ាងតែគូយ៉ាងវិញបន្ទាប់ទៅនឹងរលាងវិញតែណាគឺយកពេលទីវេលាកាលអាឡាតែជាយូរអត់បានអត់តែលើកទៅតាមទៅឡប់អាឡាយ៉ាអឺសាននៅបន្តិចទៀតឧស្សាហ៍អត់ធន់បានបញ្ជាក់នៅពេលដែលឲ្យផ្លុំត្រែហ្នឹងស្លាប់ទាំងអស់គ្នាឬក៏មានអ្នកអត់ស្លាប់ដែរឧស្សាហ៍ជួយបន្ថែមបន្តិចក្នុងករណីនេះអ្វីដែលខ្ញុំអានឃើញយោងទៅតាមអូឡាម៉ាទី1ថានៅពេលដែលផ្លុំហ្នឹងយោងទៅតាមអាយ៉ាត់អាយ៉ាត់ដែលខ្ញុំអានខាងលើបសុអ៊ីកូមាន់ទីសមាវាទីរមាន់ទីអត់យោងតាមហាឌីសអត់អាយ៉ាកូរ៉ានហ្នឹងមកពីអ៊ូឡាម៉ាខាងនៅស្ដាប់ទាំងអស់សូមបីតាអ៊ីស្រាហ្វែលឯងក៏ស្ដាប់ដែរសូមបីអ៊ីស្រាហ្វែលឯងម៉ាឡៃកាអ៊ីស្រាហ្វែលក៏ស្ដាប់ដែរស្ដាប់ទាំងអស់ប៉ុន្តែមតិអ៊ូឡាម៉ាមួយទៀតគាត់បានបញ្ជាក់ប្រាប់ថាគាត់ថានៅពេលដែលអល់ឡោះតាអាឡាទ្រង់ជាម្ចាស់ប្រាអ៊ីស្រាហ្វែលផ្លុំផ្លុំត្រែហ្នឹងគឺមនុស្សម្នាស្លាប់ទាំងអស់អោយម៉ាម៉ាលីកលម៉ោតម៉ាលីកលម៉ោតក៏រាប់សិបលានអ្នកដែលបានដកមនុស្សឲ្យបានស្លាប់ទាំងអស់ហ្នឹងក្រោយមកអល់ឡោះតាអាសួរម៉ាលីកលម៉ោតសួរម៉ាលីកលម៉ោតថាហើយម៉ាលីកលម៉ោត
មានអ្នកសាល់ទៀតអ្នកនរោះទៀតមានអ្នកសាល់ទេមានអ្នកនរោះអត់មកមកចូលមកអ្នកដែលពុទ្ធអាវ៉ាហ្នឹងគាត់ស្គាល់ថាអត់មានទេយកអល់ឡោះស្លាប់អស់ហើយស្គាល់តែ4អ្នកនៅសាល់តែ4អ្នកពេលនោះអល់ឡោះតាឡាហាពីណា4ហ្នឹងពេលនេះមកចូលមកគឺថាអ៊ីស្រាហ្វែលមីកាអែលហេយីប្រាអែលនិងខ្ញុំពេលនោះអល់ឡោះតាឡាប្រាមីស្ទ័រម៉ៃកែលម៉ាត់អល់ទៅហូនញ៉ាវ៉ាមីស្ទ័រអ៊ីស្រាយីប្រាអែលមីកាអែលអ៊ីស្រាហ្វែលពួកគេក៏ស្លាប់ទាំងអស់ទៀតហេក្រោយមកអល់ឡោះតាឡាសួរអស់មកហើយម៉ៃកែលម៉ាត់អ្នកដែលហើយអ្នកដែលយកញ៉ាវ៉ាអ្នកដែលហូបលឹងមនុស្សពេលនោះមើលអ្នកដែលហូបលឹងមនុស្សក៏ស្គាល់ថាអស់ហើយអល់ឡោះក៏មានសល់អត់ថាអត់ទៅមានខ្ញុំទេពេលនោះអល់ឡោះតាឡាឲ្យម៉ៃកែលម៉ាត់ក៏ទៅប្រកាសក្រោយមកបាទអល់ឡោះតាឡាអត់អ៊ីស្រាហ្វែលរស់ឡើងវិញទៅបាទខ្ញុំចាំកាលាយ៉ាបាទវាខ្ញុំប្រាលើកទី2ដើម្បីឲ្យមនុស្សរស់ឡើងវិញទាំងអស់ហើយបន្ទាប់ពីអល់ឡោះតាឡាមុននឹងក្រោយស្គប់ទៅអត់ខ្ញុំរស់ឡើងវិញហ្នឹងនៅពេលដែលម៉ាលីកែលម៉ោក៏ស្លាប់អ៊ីស្រាហ្វែលក៏ស្លាប់យេប្រាអេក៏ស្លាប់អល់ឡោះតាឡាអង្គឯងវាយបតោវជ្ជហូរ៉បទីកាវិលជាឡាលីវត្តក្រមនៅពេលដែលអល់ឡោះតាឡាអង្គឯងតែមួយអង្គគត់តែក្រោកតែឈរនៅកន្លែងដ៏មហាសញ្ញាគោះបាននិយាយថាម៉ានីលម៉ាលីកែលយ៉ូពេលនោះអល់ឡោះតាឡាតាណូណាដែលជាស្ដេចពិតប្រាកដតាណូណាដែលជាម្ចាស់ពិតប្រាកដហើយមនុស្សលោកទាំងឡាយដែលពួកអ្នកនៅលើលោកីយ៍នេះថានេះជាម្ចាស់នោះជាម្ចាស់នេះជាព្រះនោះជាព្រះតាថ្ងៃនេះនរណាដែលជាព្រះពិតប្រាកដក្រោយមកបាទអល់ឡោះតាឡាគ្រប់អង្គឯងនឹងស្គាល់ថាលីឡាហ៊ីលវ៉ាហ៊ីឌីលផាមានថ្ងៃនេះគឺសម្រាប់អល់ឡោះទ្រង់ជាម្ចាស់តែមួយអង្គគត់ក៏មហាស្ដង់ទីដែរក្រោយមកបាទអល់ឡោះតាឡាឲ្យយូស៊ីត្រូហ្វេលរស់ឡើងវិញបាទខ្ញុំប្រែលើទី2តាមមនុស្សម្នានឹងប្រោកឡើងវិញទាំងអស់គ្នាចឹងហើយបើអល់ឡោះតាឡាអ៊ីឡាមិនជាអល់ឡោះលោកតាណាដែលអល់ឡោះតាឡាគឺជាម្ចាស់មានចេតនាទៅពីតាតាចឹងព្រះនឹងស្គាល់ទាំងអស់ប៉ុន្តែចុងក្រោយអ្នកដែលមានចេតនាក៏ដោយអល់ឡោះតាឡាត្រូវតែស្គាល់ទាំងអស់លើកនៅស្គាល់ទាំងអល់ឡោះតាឡាគឺជាម្ចាស់តែមួយគត់ដោយសារដែលផុសតាដែលជាលក្ខថាវាយបកវាយហ៊ូរ៉ាពីកាវិលជាឡាលីបត្រមមានតែអល់ឡោះតាឡាជាម្ចាស់គុំតែមួយគត់ដែលកតាដែលជាអមតៈដែលមិនមានទេចាពេលនេះគឺស្គាល់ទាំងអស់ហើយបបអកុចាយ៉ាអឺហាំឌីលឡាអកុចាលោកសាស្ត្រឆេហ្លុកម៉ានដែលអឆេហ្វមសូតដែលបកស្រាយនៅប្រតិបត្តិការផ្លុំត្រៃនេះអញ្ចឹងសង្ឃឹមថាអ្វីដែលឧស្សាហ៍លើកឡើងគឺអាចនឹងគ្រប់គ្រាន់ជាមូលដ្ឋានគ្រឹះសម្រាប់បងប្អូនឥស្លាមរបស់យើងដឹងជាព័ត៌មានទុកធ្វើជាក្នុងការជឿជំនឿតទៅទៅនឹងអារម្មណ៍អាចរកផងដែរផ្នែកយ៉ាអញ្ចឹងយើងដឹងហើយថាកម្មវិធីរបស់យើងនេះកំពុងតែលើកឡើងនៅម៉ាសាអ៊ីលក៏ម៉ាសាឡាដែលពាក់ព័ន្ធទៅនឹងឆាកជីវិតថ្ងៃអាចរកថ្ងៃបាត់លោកកន្លងមកគឺយើងបានលើកឡើងអំពីការរស់នៅក្នុងអាឡាំបារ្សាខណាអាឡាំបារ្សាខរស់ដោយអ្នកម៉ាត់រស់ដោយអាសាបគឺសាស្ត្រសាស្ត្រវិក្កមរបស់យើងបានលើកឡើងហើយអញ្ចឹងយើងចាប់ដើមពីពេលនេះទៅគឺអ៊ីនសាអល់ឡោះបងប្អូនយើងអាចធ្វើការតាមដានជាមួយយើងដែលយើងនឹងលើកឡើងតទៅទៅនឹងព្រឹត្តិការណ៍នានានៅក្នុងថ្ងៃគ្រាមាសដែលយើងហៅថាអាខិរ៉ាអារ៉ាមអាខិរ៉ាអលហាយាតអាខិរ៉ាឆាកជីវិត
ចុងក្រោយថ្ងៃថ្ងៃអាខិរ័តចុងក្រោយចឹងថ្ងៃអាខិរ័តអាខិរយើងដឹងថាអាខិរក្រោយគេហើយដោយសារតែថ្ងៃអាខិរ័តក្រោយគេហ្នឹងដោយសារតែកើតឡើងបន្ទាប់ពីឌុនយ៉ាចឹងដូចដែលឧស្សាហ៍មកសូត្របានលើកឡើងបាញ់មិញគឺមុននឹងចូលដល់ថ្ងៃអាខិរ័តគឺបញ្ចប់ជីវិតនៅលើលោកីយ៍ទាំងអស់សិនមានន័យថាអល់ឡោះស៊ុបហានតាឡាឲ្យមានការផ្លុំត្រែដើម្បីបញ្ចប់ជីវិតភាវៈរស់ទាំងអស់នៅលើ dunia នេះហើយបន្ទាប់មកទៅរស់ឡើងវិញនៅថ្ងៃបន្ទាប់គឺថ្ងៃអាខិរ័តតែម្ដងដែលជាថ្ងៃមួយកាលឡើងបន្ទាប់ពីអាយ៉ាម dunia បន្ទាប់ពីពេលវេលានៅ dunia នេះនៅលើលោកីយ៍នេះអញ្ចឹងមានន័យថាគ្មានថ្ងៃណាក្រោយពីថ្ងៃនឹងទីទេហើយគ្មានការរស់នៅណាក្រោយពីការរស់នៅឬក៏ក្រោយមានជីវិតបន្ទាប់ពីជីវិតថ្ងៃអាខិរ័តនឹងទីទេអញ្ចឹងអ៊ីនសាអល់ឡោះអ្វីដែលយើងទាំងអស់គ្នាខិតខំនៅលើទុនយ៉ាបច្ចុប្បន្ននៅលើលកីបច្ចុប្បន្នខិតខំរស់ស៊ីធ្វើអាម៉ាត់អ៊ីបារ៉ាត់នឹងគឺគោលដៅតែមួយរបស់យើងគឺដើម្បីសន្សំនៅកុសលផលបុណ្យដែលហៅថាប៉ះឡាឬក៏សាវ៉ាបដើម្បីទទួលបានផលពីអាម៉ាឡានទង្វើរបស់យើងអាម៉ាសរិះរបស់យើងនឹងថ្ងៃអាខិរ័តដោយបានទទួលសុខារបស់អល់ឡោះស៊ុបហានវតាឡាអញ្ចឹងសង្ឃឹមថាអ្វីអ្វីទាំងអស់គឺយើងនឹងកំពុងតែត្រៀមទាំងអស់គ្នាកំពុងតែព្យាយាមតស៊ូទាំងអស់គ្នាដើម្បីអាឡាំអាខិរ័តរបស់យើងហើយដើម្បីឲ្យយើងបានជឿច្បាស់ថាតើនៅថ្ងៃអាខិរ័តនឹងមានអីខ្លះព្រឹត្តិការណ៍អ្វីខ្លះតើតើយើងទាំងអស់គ្នានឹងដឹងឲ្យបានច្បាស់ប្រសិនបើយើងដឹងបានច្បាស់ហើយគឺមានអារម្មណ៍ខិតខំតស៊ូធ្វើអាម៉ាត់អ៊ីបារ៉ាត់តែបើយើងអត់បានដឹងច្បាស់ទេអត់ស្គាល់ច្បាស់ទេអារម្មណ៍អាខិរ័តស្អីគេមានអ្វីកើតឡើងខ្លះយើងជួបប្រទះអ្វីខ្លះមានន័យថាយើងអត់សូវមានការភ័យខ្លាចក៏យើងអត់សូវមានចិត្តធ្វើឲ្យអ៊ីបារ៉ាត់ទៅចំពោះអល់ឡោះស៊ុបហានតាឡាដែរយ៉ាអញ្ចឹងយើងដឹងហើយថាចំណុចសំខាន់របស់សាសនាអ៊ីស្លាមរបស់យើងគឺពាក់ព័ន្ធទៅនឹងការរស់ឡើងវិញមានន័យថាសេចក្តីស្លាប់មិនមែនជាការបញ្ចប់របស់យើងទេសេចក្តីស្លាប់មិនមែនជាទីបញ្ចប់ជាទីអវសានរបស់យើងគ្រប់គ្នានោះទេអញ្ចឹងសេចក្តីស្លាប់គឺជាការបញ្ចប់ឆាកជីវិតនៅទុនយ៉ាតែប៉ុណ្ណោះហើយជាចំណុចមួយដែលយើងត្រូវរង់ចាំទាំងអស់ស្មើគ្នាដើម្បីទៅជួបអល់ឡោះស៊ុបហានតាឡាថ្ងៃកិយាម៉ាត់ទាំងអស់គ្នាអញ្ចឹងអ្វីដែលជាចំណុចសំខាន់របស់យើងនោះគឺការជឿថាមានរស់ឡើងវិញពីព្រោះនេះជាចំណុចមួយដែលមានលក្ខណៈប្លែកពីសាសនាដតីគេថាបានដែលអ៊ីស្លាមយើងជឿថាស្លាប់ហើយរស់ឡើងវិញអញ្ចឹងថ្ងៃនេះយើងនឹងបន្តនៅប្រធានបទយើងពាក់ព័ន្ធទៅនឹងការរស់ឡើងវិញដែលយើងហៅថាអល់បាក់ទូបាក់ដលវតការរស់ឡើងវិញអញ្ចឹងជាកិច្ចបន្តនេះសូមជួបជាមួយនឹងអ៊ុស្តាសមូហាំម៉ាត់ហាសាន់នៅហេតកែបសាឡាមអាឡៃគុំស្តាសបើកមីក្រូសាសុំបើកមីក្រូយ៉ាអូខេលឺលឺសាឡាមអាឡៃគុំសាក់លឺណាច្បាស់ម៉ាសាអល់ឡោះមិញស្តាមិញដូចអសូវច្បាស់ដល់ដូចច្បាស់អល់ឡោះសាយ៉ាសាសាក៏សរេតិយ៉ាចូលឡើងទីយូរមានបញ្ហាបន្តិចអូខេអញ្ចឹងហាំដារ៉ៃណាស្រួលវិញណាសាស្រួលវិញភ្លឺយ៉ាអញ្ចឹងបងប្អូនដែលកំពុងទស្សនាអ៊ីនសាអល់ឡោះបើសិនជាមានសំណួរឬក៏ចម្ងល់អ្វីដែលទូទួនបកស្រាយអត់តបានអស់ហើយនៅមាន
នៅសពិសពលតាមកន្លែងណាអាច comment នៅក្នុងខ្ទង់ comment របស់យើងជាសំណួរហើយបើសិនជាមានពេលអ៊ីនសាឡោះនឹងអានជូនដើម្បីទុកឲ្យវាគ្មិនរបស់យើងចូលរួមឆ្លើយបើសិនចូលដល់ប្រធានបទបន្តគឺពាក់ព័ន្ធទៅនឹងការរស់ឡើងវិញណារស់ឡើងវិញមានន័យថាបាក់សុបាក់ដល់ម៉ូតការដែលអល់សាឡាពង្រស់ឡើងវិញធ្វើឲ្យរស់ឡើងវិញណាយកថាពង្រស់ឬក៏ធ្វើឲ្យរស់ឡើងវិញណាអញ្ចឹងសូមឧស្សាហ៍មេត្តាបញ្ជាក់មកតិចថាតើការរស់ឡើងវិញយ៉ាងដូចបដិសហើយផុសតាំងនានាដែលបានបញ្ជាក់នៅក្នុងកូរ៉ានសុនណាផងដែរដើម្បីឲ្យបងប្អូនរបស់យើងមានភាពច្បាស់លាស់ពាក់ព័ន្ធទៅនឹងការដែលអល់តារាធ្វើឲ្យយើងរស់ឡើងវិញអស់គ្នាសូមជឿឧស្សាហ៍بسم الله الحمد لله والصلاة والسلام على رسول الله តើតោងជាមួយនឹងការរស់ឡើងវិញគឺយើងទាំងអស់គ្នាដែលជាអ្នកកាន់សាសនាអ៊ីស្លាមនេះគឺយើងតែងតែយល់ដឹងហើយនឹងគ្រប់លឺការបង្រៀនតាមរយៈគ្រូក៏ដូចជាបាមៈរបស់យើងគឺគាត់តែងតែនិយាយប្រាប់យើងក៏ប៉ុន្តែជាលក្ខណៈឲ្យវាមានការលំអិតទៅក្នុងរឿងហ្នឹងគឺថាយើងមិនទាន់បានដឹងទេអញ្ចឹងនៅក្នុងនេះក្នុងនាមយើងជាអ៊ីស្លាមក្នុងនាមយើងជាអ៊ីស្លាមគឺយើងទាមទារធ្វើយ៉ាងណាឲ្យយើងយកចេញពីកូរ៉ានក៏ដូចជាហាឌីសយកចេញពីកូរ៉ានក៏ដូចជាហាឌីសដើម្បីធ្វើយ៉ាងណាឲ្យយើងនេះវាយល់ដឹងអំពីរឿងទាំងអស់នេះបានចា៎អញ្ចឹងតេតងជាមួយនឹងការជឿឬក៏អ៊ីម៉ែនទៅនឹងអ្វីដែលនប៊ីយូសឡឡោះអាឡៃហ៊ីវ៉ាសឡាំបាននិយាយនៅក្នុងគម្ពីរអល់កុរអានយ៉ាក្នុងនោះគឺមានអាយ៉ាត់ដែលបញ្ជាក់ប្រាប់ថាوَنُفِخَ فِي الصُّورِ فَإِذَا هُمْ مِنَ الْأَجْدَاثِ إِلَى رَبِّهِمْ يَنْسِلُونَ ហើយនៅពេលដែលគេបានព្រមត្រែពេលនោះពួកគេស្រាប់តែផុសចេញពីភ្នោឆ្ពោះទៅកាន់ម្ចាស់របស់ពួកគេយ៉ាងប្រញាប់ប្រញាល់នេះគឺជាអាយ៉ាត់មួយដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់យ៉ាងច្បាស់ថាអល់ឡោះស៊ុបហានាហូវ៉ាតាឡាក្រោយពេលដែលព្រមត្រែឲ្យស្លាប់ឲ្យមនុស្សទាំងអស់បានស្លាប់ហើយគឺនៅពេលនោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងប្រើឲ្យមឡាអ៊ីកាត់ព្រមត្រែដើម្បីឲ្យមនុស្សនឹងគឺរស់ឡើងពីកូបូមកវិញអញ្ចឹងរបៀបនៃការរស់ឡើងមកវិញនេះគឺយើងដឹងហើយថានៅក្នុងហាឌីសអនប៊ីសឡឡោហ៍អាឡៃហ៊ីវ៉ាសឡាំបានបញ្ជាក់ផងដែរគុលឥប្នីអាដាមយុបឡារាល់រាល់កូនអាដាមនឹងគឺមិនមែនយុបឡាគឺយ៉ាប់លីមានន័យថាវារលាយទាំងអស់រលាយទាំងអស់អ៊ីឡាអាយបុដានាមានន័យថាលើកលែងតែឆ្អឹងបញ្ជូនពូទេដែលវានៅសេះសល់ណាអញ្ចឹងតេតងជាមួយនឹងកូនអាដាមឬយើងហៅថាមនុស្សលោកនេះកាលណាស្លាប់ទៅយកទៅកប់គឺគាត់នៅឆ្អឹងមួយហ្នឹងក្រៅពីហ្នឹងគឺគាត់នឹងរលាយរលត់សាបសូន្យទាំងអស់ហើយឆ្អឹងនេះហើយមានហូហូលីកោអ៊ីប្នូអាដាមកូនអាដាមត្រូវបានគេបង្កើតចេញពីឆ្អឹងនេះហើយនឹងវ៉ាមីនហូយូរ៉កតា
ហើយនឹងអំពីឆ្អឹងនេះហើយដែលអល់ឡោះសុផានរបស់តាឡាគុំឲ្យមនុស្សនឹងរស់ឡើងវិញអញ្ចឹងតេកតងជាមួយនឹងការស្លាប់របស់មនុស្សនៅក្នុងដុនយ៉ាឬយើងហៅថាលោកីនេះគឺមនុស្សបានស្លាប់ទៅជាក់ស្ដែងគឺយើងយកទៅកប់នៅក្នុងដីអញ្ចឹងគាត់នឹងរលាយរលត់អស់ទៅលើកលែងតែនៅក្នុងឆ្អឹងហ្នឹងឆ្អឹងហ្នឹងគឺអល់ឡោះសុផានរបស់តាឡានឹងធ្វើការបញ្ចុះទឹកភ្លៀងក្រោយមកអ្វីដែលអល់ឡោះសុផានរបស់តាឡាយកទៅគុំចេញឡើងវិញហ្នឹងគឺចេញពីឆ្អឹងហ្នឹងអញ្ចឹងពេលនោះហើយគឺជាពេលដែលមនុស្សនឹងត្រូវមានរូបរាងស្អាតថ្មីមកវិញអញ្ចឹងយោងទៅតាមស្ថានភាពដែលនប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ហើយនឹងយោងទៅតាមហាឌីសមួយចំនួនដែលស្តាប់បានសួតបានលើកឡើងពីខាងដើមដោយដែលនប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំគាត់បានមានប្រសាសន៍ថាអានាអវ៉ាលូមែនឆាប់ហ្វូមានមានអលកបរីខ្ញុំគឺជាអ្នកដែលក្រោកពីកុវូតទី1អញ្ចឹងតេកតងជាមួយរឿងនេះក្រោយពេលដែលអល់ឡោះសុផានវតាឡាណាបង្កើតមនុស្សតាមរយៈឆ្អឹងដែលនៅសល់ហើយបំពាក់ឡើងវិញមកគឺមនុស្សនឹងខុសឡើងយោងទៅតាមអាយ៉ាតណាយោងទៅតាមអាយ៉ាតអឺ one of the copies សួរតែអាយ៉ាតនេះគឺអល់ឡោះសុផានវតាឡាបានប្រាប់ថានៅពេលដែលគេបញ្ចូលរស់ទៅក្នុងរូបភាពមនេរូបរាងនឹងក្លំឲ្យទៅជាមានរូបរាងវិញនឹងファイザーហូមមានអាលអាយដាពេលនោះពួកគេនឹងគឺយ៉ាងម៉េចផុសឡើងចេញពីកុវូរអ៊ីឡារ៉ាប៊ីហ៊ីមយ៉ាងស៊ីលូនគឺពួកគេប្រញាប់ប្រញាល់ទៅកាន់ម្ចាស់របស់ពួកគេអញ្ចឹងគឺផុសចេញពីកុវូរមកវិញហើយពេលនោះសួរថាតើលក្ខណៈរបស់មនុស្សនៅពេលនោះហើយនឹងលក្ខណៈរបស់មនុស្សនៅពេលដែលយើងរស់នៅក្នុងលោកីនេះវាដូចគ្នាដែរឬក៏អត់ឧឡាម៉ាបានមានទេសនាថាគឺមិនដូចគ្នានោះទេហេតុអីពីព្រោះមនុស្សដែលមានរូបរាងនៅក្នុងថ្ងៃកិយាម៉ាត់បន្ទាប់ពីគេរស់ឡើងវិញឬក៏បន្ទាប់ពីគេក្រោកចេញពីភ្នូហ្នឹងគឺពួកគេគឺជារូបរាងដែលអមតៈបើសិនជាអ្នកណាត្រូវទៅចូលឋានសួគ៌គឺអមតៈអ្នកណាចូលទៅក្នុងឋាននរកគឺវាមានបែបបត់និងដំណាក់កាលរបស់គេអញ្ចឹងយើងចង់ពៀបៀបថាយើងប្រហែលជាដូចនៅទីនេះគឺអត់ទេណាគឺអត់ទេអល់ឡោះសុបហានវតាឡាទុកតែឆ្អឹងហ្នឹងដើម្បីយកទៅផ្សំគុំដើម្បីបង្កើតជាមនុស្សឲ្យឡើងពីភ្នូឡើងវិញអញ្ចឹងរបៀបនៃការក្រោកឡើងគឺយើងដឹងទៅតាមហាឌីសដែលហាឌីសបានប្រាប់មកថារលាទាំងអស់សល់តែឆ្អឹងហើយរបៀបនៃការក្រោកគឺអាយ៉ាតបានប្រាប់ថាពួកគេនៅពេលនោះក្រោយពេលដែលក្លំហើយគឺពួកគេខុសចេញពីទីភ្នូហើយឈ្មោះទៅកាន់ម្ចាស់របស់ពួកគេយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីយើងដឹងរបៀបនេះហើយគឺនៅសល់រូបរាងគឺបញ្ជាក់កន្លែងនេះគឺយើងអាចនឹងគិតថាវាដូចគ្នាជាមួយនឹងអ្វីដែលយើងនៅក្នុងលោកីនេះក៏ប៉ុន្តែឧឡាម៉ាគឺឬក៏សាសនាវិទូឬក៏អ្នកមានចំណេះដឹងនៅក្នុងសាសនាឥស្លាមនេះគឺគាត់បានបញ្ជាក់ថាគឺវាអត់ដូចគ្នាទេហើយកន្លែងនេះនៅពេលដែលគាត់បកស្រាយមកថាយ៉ាងម៉េចបានមិនដូចគ្នាពីព្រោះរូបរាងនៅទីនេះរលាយរូបរាងនៅទីនោះគឺមិនរលាយទេចំពោះអ្នកទៅឋានសួគ៌គឺគាត់ជាអមតៈគឺគាត់នៅហើយអញ្ចឹងមានន័យថារូបរាងគឺវាខុសគ្នាលក្ខណៈនៅក្នុងរូបរាងគឺយើងដឹងថាខុសគ្នាដោយគេមិនរលាយនៅទីនេះគឺរលាយណាហើយនៅទីនោះទៀតនៅពេលដែលក្រោកឡើងគឺយើងដឹងហើយថាទាំងអស់ហ្នឹងគឺមានលក្ខណៈអក្រាតកាយយោងទៅតាមហាឌីសរបស់អៃឆារ៉ាឌីអឡោះអានហាដល់ពេលដែលគាត់ឮនប៊ីយើងឬក៏ជាក្រៃមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនិយាយពីការផុសឡើងចេញពីទីភ្នូនេះគឺគាត់បានសួរទៅកាន់ជាក្រៃមូហាម៉ាត់ថាតើនៅពេលដែលមនុស្សក្រោកមកណាមានរូបរាងអក្រាត
ហើយពេលនោះតើមនុស្សមិនបានមើលគ្នាដែរឬទេឬក៏មនុស្សមិនងាយនឹងមើលគ្នាទៅវិញទៅមកទេឬយ៉ារ៉ាស៊ូលឡោះអោអ្នកណែនាំសាអល់ឡោះស៊ុបហានាតាឡាពេលនោះរ៉ាស៊ូលឡោះសល្លឡោះហ្វាយដៃហ៊ូសាឡាមឬយើងហៅថាជាអ្នកណែនាំសាឬជាក្រៃមូហាម៉ាត់ហ្នឹងគាត់បានឆ្លើយតបមកវិញថាគឺមនុស្សមានការភ័យព្រួយខ្លាំងជាងអ្វីដែលយើងកំពុងគិតថាពួកគេនឹងងាកមើលគ្នាទៅលើគេខ្មាស់ឬអ្វីអ្វីទាំងអស់ហ្នឹងនេះគឺជាស្ថានភាពតកតងជាមួយនឹងអ្វីដែលជារបៀបនៃការក្រោកចេញពីកុបូរយោងទៅតាមអាយ៉ាតនិងហាឌីសហើយនឹងអ្វីដែលយើងបានដឹងតកតងជាមួយនឹងហាឌីសមួយចំនួននិងទស្សនៈរបស់ឧឡាម៉ាគឺសូមបញ្ជាក់តែប៉ុណ្ណេះវ៉ាល់ឡោះអាឡាមយ៉ាអរគុណច្រើនអឺមូហាម៉ាត់ដែលធ្វើការបញ្ជាក់ពាក់ព័ន្ធទៅនឹងការក្រោកឡើងពីកុបូរប៉ុន្តែដោយសារតែពេលនេះឃើញថាមានប្រិមិត្តរបស់យើងបានសួរនៅសំណួរមួយខ្ញុំគិតថាវាពាក់ព័ន្ធទៅនឹងការបោះតើបោះតើសម្រាប់ឃើញអ៊ីមរ៉ាថាថ្ងៃដែលអល់ឡោះពង្រោះឡើងវិញតើយើងនឹងដើរទៅកន្លែងវិញគេថាគាត់ថាសេចក្ដីណានេះគឺលើកឡើងនៅកម្មវិធីប៉ុន្តែទន់គាត់ទៅហើយចឹងស្ទ្រេចសំបីឲ្យគាត់បានដឹងតោះខ្ញុំអាចឆ្លើយសំណួររបស់គាត់ឥឡូវឬក៏យើងយ៉ាចាឆ្លើយឆ្លើយតែគាត់នៅព្រោះគាត់ចាំស្ដាប់គណៈគាត់សួរគឺចង់ដឹងចម្លើយទោះបីជាយ៉ាងម៉េចក៏ដោយគឺអាចឆ្លើយបានគឺឆ្លើយប្រាប់ប៉ុន្តែទៅព្រោះវាពាក់ព័ន្ធទៅនឹងអ្វីដែលយើងកំពុងតែលើកអ្វីដែលយើងដឹងគឺយើងហៅថា Mahshar Mahshar គឺជាកន្លែងប្រមូលផ្ដុំដែលយោងទៅលើ Hadith ក៏ដូចជាអាយ៉ាតដែលបានប្រាប់មកយើងហៅថា Mahshar ហើយជាទូទៅក៏យើងអាចដឹងឮតាមរយៈការហៅរបស់អ្នកកាន់សាសនាអ៊ីស្លាមរបស់យើងតែងតែស្គាល់ហៅថា Padang Mahshar Padang Mahshar អញ្ចឹងនោះគឺជាភាសាម៉ាឡេតែប៉ុណ្ណោះក៏ប៉ុន្តែអ្វីដែលថា Mahshar ជាភាសាអារ៉ាប់នេះគឺមានន័យថាទីវាលដែលគេប្រមូលផ្ដុំគេគឺយើងទៅទីនោះដើម្បីធ្វើការជួបនឹងផ្លឹងអាម៉ាល់នឹងទូតទៅអ្វីដែលយើងទាំងអស់គ្នាបានសាងនៅក្នុងលោកីនេះអញ្ចឹងទីវាល Mahshar ហ្នឹងយើងទៅណាអ៊ីនសាអល់ឡោះវាមានការបកស្រាយមកថាអាចនឹងនៅក្នុងទឹកដីឆាមឬនៅក្នុងអីអាហ្នឹងគឺមានការបញ្ជាក់មកវ៉ាល់ឡោះអាឡាយ៉ាអរគុណច្រើនសាសូមថ្លែងអរគុណហើយមួយទៀតពាក់ព័ន្ធទៅនឹងការដែលស្ថានភាពមនុស្សរស់ឡើងវិញមានលក្ខណៈបែបណាហ្នឹងគឺប្រសាទបានបកស្រាយហើយប៉ុន្តែដូចជាតាអល់ឡោះតាឡាឲ្យមនុស្សរស់ឡើងវិញដូចជាដើមឈើរុក្ខជាតិដោះដូចជាមានហារីតែបញ្ជាក់ថាអល់ឡោះតាឡាឲ្យមានភ្លៀងវិញអញ្ចឹងដូចតែស្ថាបលើកឡើងថាឆ្អឹងយីគេឆ្អឹងអីគេចុងក្រោយរបស់យើងឆ្អឹងជួយគូទៅឆ្អឹងចុងក្រោយហ្នឹងដូចជាក្រោះពូជតែដោះចេញយ៉ាអញ្ចឹងអាហ្នឹងអាចដូចថារបៀបរបស់វាដូចជារោគជាតិដោះហ្នឹងតែយើងអាចដឹងបានដែរទេសក្ខណៈរបស់វាតកតងជាមួយនឹងបញ្ហាមួយនេះរបៀបនេះគឺគ្រាន់តែថាគុលលូអ៊ីបនីអាដាមហាឌីសកូរ៉ានតែបានប្រាប់ថាកូនអាដាមទាំងអស់នេះគឺ
យ៉ាប់ឡាគឺរលាយណាគឺវារលាយអញ្ចឹងណាឬយើងហៅថារលួយអស់ណាតែឆ្អឹងទាំងអីនៅក្នុងដំណាក់កាលអាយុហ្នឹងលើកលែងតែឆ្អឹងបញ្ជូនពូតដែលហៅជាភាសាអារ៉ាប់ហៅថាអាយណាប៊ូសាណាប់ចេញពីឆ្អឹងហ្នឹងឃូលីកអ៊ីប្នូអាដាមកូនអាដាមគឺបង្កើតចេញពីហ្នឹងហើយវ៉ាមីនហ៊ូយូរ៉ាក់កាប់ហើយនឹងចេញពីហ្នឹងគឺអឡោះសុផានតាឡាទៅផ្សំពុំវិញអញ្ចឹងមានន័យថារបៀបនៃការផ្សំគុំឲ្យចេញពីឆ្អឹងនឹងដោយដោះសាច់របៀបបីរបៀបបីគឺវាអត់មានអ្វីដែលបញ្ជាក់មកជាលក្ខណៈលម្អិតទេណាក៏ប៉ុន្តែនេះគឺជារឿងដែលអាចកំបាំងដែលយើងមិនអាចដឹងបានលើកលែងតែតាមរយៈព័ត៌មានដែលមកមាននៅក្នុងកូរ៉ានហើយនឹងមាននៅក្នុងហាឌីសក៏ប៉ុន្តែវាមិនមានការបញ្ជាក់ឲ្យមានលម្អិតជាងនឹងទៅទៀតគឺខ្ញុំអត់អាចបកស្រាយប្រាប់ថាយ៉ាងម៉េចនោះទេគឺខ្ញុំអាចគ្រាន់តែនិយាយបានថាគឺបង្កើតចេញពីឆ្អឹងហ្នឹងហើយជាភាសាហាឌីសគឺគាត់ប្រាប់ថាគឺផ្សំគុំប្រមូលផ្ដុំឲ្យវាដោះសាច់ចេញពីរបៀបហ្នឹងអញ្ចឹងវាដោះទៅខាងណាមុនអាហ្នឹងបន្លំមកអាឡាយ៉ាយ៉ាអរគុណចាស់សាស្ត្រចឹងសង្ឃឹមថាបងប្អូនហើយជាពិសេសបងដែលសួរឲ្យថាដើរទៅណាហ្នឹងគឺយើងដឹងហើយសាស្ត្របកស្រាយគឺយើងនឹងទៅវាលមហ្សាវាលមសារយេត្របហៅថាវាលចាស់ចាស់ថាវាលបដងមសារតែពិតពាក្យថាបដងនោះប្រែថាវាលហ្នឹងហើយហើយមសារហ្នឹងកន្លែងប្រមូលផ្ដុំតាមពិតយើងប្រើភាសាស្តង់ដា3ភាសាវាលបដងហ្នឹងមសារផងណាភាសាខ្មែរម្លេអារ៉ាប់បូកចូលគ្នាតែម្ដងអញ្ចឹងឥឡូវវាកាន់តែច្បាស់ទៀតអត់បញ្ហាអិនសាអឡោះគឺនៅក្នុងវិធានបទហ្នឹងគឺយើងនឹងមានលើកឡើងនៅចំណុចបន្ទាប់នេះនៅកម្មវិធីលើកក្រោយអិនសាអឡោះអាចនឹងមានការបកស្រាយយ៉ាងក្បោះក្បាយជាងនេះទៅទៀតសង្ឃឹមថាបងប្អូនរបស់យើងនឹងរងចាំតាមដានអរគុណអិនសាអឡោះងាកមកឧស្សាហ៍សូមស្លេះជាមួយឧស្សាហ៍សិនហើយជួបជាមួយនឹងសេះលោកម៉ាន់សេះកាវីតនៅកោះកុងសាឡាមអាឡៃគុំឧស្សាហ៍លោកម៉ាន់ម៉ាឡៃគុំសាឡាមវ៉ារ៉ាហ្មតុលឡាវ៉ាបារកាតូយ៉ាសំលេងច្រេះតែម្ដងយ៉ាថ្ងៃនេះ iPhone យ៉ាសូមអធិស្ឋានដល់សារកម្មវិធីយើងថ្ងៃនេះគឺមកសិតដាក់អ៊ីនសាអល់ឡោះដល់សារយើងខានជួបគ្នាយូរអញ្ចឹងអាចមានការរលតិចដូចជាមកសួរហ្នឹងគាត់សំលេងសំរំតែសេរីត្រូវតើអីទេអ៊ីនសាអល់ឡោះគឺយើងនឹងបន្តតាមធម្មតាអូស្តាតដល់ប្រធានបទដែលអូស្តាតមហាម៉ាត់បានលើកឡើងមិញពាក់ព័ន្ធទៅនឹងការរស់ឡើងវិញដាក់អតាឡាឲ្យយើងរស់ឡើងវិញចំពោះគោលជំនឿរបស់សាសនាអ៊ីស្លាមយើងណាអូស្តាតពាក់ព័ន្ធទៅនឹងសាសនាអ៊ីស្លាមរបស់យើងប្រសិនបើមានអ្នកដែលស្ទាក់ស្ទើរឬក៏ជួនកាលមានអ្នកខ្លះគិតថាស្លាប់ហើយវាមិនដែលអីទេស្លាប់ហើយគឺស្លាប់ទៅហើយជួនកាលគិតថាការរស់ឡើងវិញដូចជាអត់សូវទទួលយកអញ្ចឹងណាវិញមានភាពស្រពេចស្រពិលស្ទាក់ស្ទើរអញ្ចឹងបើសិនជាអត់ជឿអ្នកដែលមិនជឿឬក៏ស្ទាក់ស្ទើរតើអ៊ីស្លាមរបស់យើងចាត់ទុកថាអ្នកនោះបែបណាវិញអាចអាចបញ្ជាក់បានទេពាក់ព័ន្ធទៅនឹងអ្នកដែលមិនជឿរឿងដែលអល់ឡោះតាឡាធ្វើឲ្យរស់ឡើងវិញយ៉ាបិស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមអាល់ហ្មឌុលឡាជាបឋមយើងជួយអរគុណព្រះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបន្តមកក៏អរគុណពុទ្ធជនរំលីដែលទុកឱកាសឲ្យលានដើម្បីចូលរួមនៅក្នុងកម្មវិធីរំលឹកអំពីហុកគំបអល់ឡោះសមាតាឡានៅយប់នេះអញ្ចឹងមុននឹងឈានចូលទៅដល់ហៅថាការដែលយើងបដិសេធហ្នឹងយើងត្រូវដឹងចេះសិនថា
រូបកុនអ៊ីម៉ានរបស់យើងមានប្រមាណមាន6អញ្ចឹងនៅក្នុងចំណោមរូបកុនអ៊ីម៉ានទាំង6មិញហ្នឹងដើម្បីខ្លាយខ្លួនយើងជាអ្នកដែលមានអ៊ីម៉ានអ្នកមានជំនឿជឿលើព្រះអល់ឡោះសុបហានាហ៊ូវ៉ាតាឡាលុះត្រាតែយើងជឿនៅថ្ងៃអាខិរ៉ាត់អាហ្នឹងមួយនៅក្នុងចំណោមរូបកុនអ៊ីម៉ានអញ្ចឹងប្រសិនបើយើងបដិសេធយើងអត់ទទួលស្គាល់យើងអត់ជឿថាមានថ្ងៃគីយ៉ាម៉ាត់យើងអត់ជឿថាយើងនឹងរស់ឡើងវិញទេនោះបានន័យថាយើងច្រានមួយរកុនចោលអញ្ចឹងនៅក្នុងនេះបានបញ្ជាក់ប្រាប់ថាពេលណាយើងច្រានមួយរកុនចោលស្មើនឹងគុហ្វបានន័យថាអ្នកបានចេញពីឧកាមាអ៊ីស្លាមហើយពីព្រោះដើម្បីឆ្លើយជាអ្នកមុមីតអ្នកដែលមានអ៊ីម៉ានលុះត្រាណាយើងអនុវត្តតាមរកុនអ៊ីម៉ានទាំង6ដែលគឺជាគ្រឹះកៅរបស់យើងទាំងអស់គ្នាដើម្បីឲ្យយើងឆ្លើយជាអ្នកដែលអ៊ីស្លាមហើយអ្នកដែលមានអ៊ីម៉ានដល់ពេញលេញអញ្ចឹងបើយើងពិនិត្យមើលនៅបន្ទូលរបស់អល់ឡោះសុបហានាហ៊ូវ៉ាតាឡាដែលអល់ឡោះថាឡាបានបញ្ជាក់ប្រាប់ដោយសារពួកសម័យមុនមួយពួកមូស្រីគូនអារ៉ាប់សម័យមុនមានការបដិសេធអត់ជឿហើយពួកយូណានក៏អត់ជឿពួកហិនក៏អត់ជឿអញ្ចឹងមានក្រុមមួយចំនួននៅសម័យកាលណាប៊ីហ្នឹងក៏អត់ជឿដែរពួកអារ៉ាប់មូស្រីគូនពេលហើយបានជាអល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានបញ្ចុះកុរអានប្រាប់មកណាប៊ីយើងមូហាម៉ាត់សុលឡាឡោះអាលីវ៉ាសាឡាំឲ្យដឹងថាអូស៊ូប៊ីឡាមិនឆៃតានីរ៉ាជីមអៃហ្សាមីតណាវ៉ាគុនណាទូរ៉ាបាន វ៉ៃហ្សាមាន អិនណា ឡាមាប៊ូស៊ុន អាវ៉ាអាបាអ៊ូណាលអាវ៉ាលូន គុលណាំ វ៉ាអាន់ទុំដាខីរ៊ុន យ៉ានៅក្នុងសូរ៉ាអស-សាហ្វាត អាយ៉ាត 16 17 រហូតដល់ 18 អាយ៉ាត នេះ មានន័យ ថាពួកមូស្រីគូនក៏បានសួរណាប៊ីយើងមូហាម៉ាត់សុលឡាឡោះអាលីវ៉ាសាឡាំហើយអល់ឡោះតាឡាបានចោះវ៉ាយូបានផ្ដល់សារមកចំពោះណាប៊ីជាករីមូហាម៉ាត់ដើម្បីឲ្យប្រាប់ទៅដល់ពួកនឹងថាតើពួកយើងខ្ញុំពួកនឹងបានសួរណាប៊ីថាតើពួកយើងខ្ញុំពេលដែលខ្ញុំស្លាប់ទៅคล้ายទៅជាដីคล้ายទៅជាឆ្អឹងតើខ្ញុំអាចរស់ឡើងវិញដែរឬទេហើយជីដូនជីតាខ្ញុំពីមុនគាត់អាចរស់ឡើងវិញបានឬទេពេលនោះអល់ឡោះតាឡាបានបញ្ជាប្រាប់ណាប៊ីយើងមូហាម៉ាត់សុលឡាឡោះអាលីសាឡាមថាគុលណាំចូលពោចោះអមូហាម៉ាត់ថាណាំណាំពិតណាស់ពួកអ្នកនឹងជីដូនជីតារបស់ពួកអ្នកនឹងរស់ឡើងវិញហេតែពួកអ្នកឯងទេដែលដាខេរុនជាអ្នកដែលបន្ទាបខ្លួនជាអ្នកដែលបដិសេធជាអ្នកដែលហៅថាបន្ថោកខ្លួនរបស់យើងដែលយើងមិនព្រមជឿតាមអ្វីដែលអល់ឡោះសុបហានតាឡាបានប្រាប់យ៉ាងណាមិញយើងបានស្ដាប់ពីទួនមហាម៉ាត់បានបកស្រាយថាយើងនឹងរស់ឡើងវិញតាមឆ្អឹងកញ្ចុំគូតរបស់យើងនឹងរស់ឡើងវិញអញ្ចឹងយើងសួរថារស់បៀបម៉េចទីពីឆ្អឹងមកសាច់អីលើសុំចូលរួមម្ល៉េះនឹងតិចសិនណាតើសារម៉េចអល់ឡោះសុបហានាហ៊ូវ៉ាតាឡាបានបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាយ៉ាស៊ីនថាម៉េចគុលយុហ៊ីហាឡាឌីអានសាអ៊កុំអវលមរ៉ាអមហមាត់ប្រាប់ទៅអល់ឡោះតាឡាអ្នកពង្រោះពួកអ្នកឯងឡើងមកវិញយ៉ាងណាមិញដែលអល់ឡោះតាឡាបានពង្រោះពួកអ្នកឯងដំបូងចេញពីទឹកកាមចេញពីដីចេញពីទឹកកាមចេញពីឈាមមួយដំណក់ហើយបានខ្លាយជាដុំសាច់បានខ្លាយជាឆ្អឹងអញ្ចឹងវាមានដំណាក់ការរបស់វាអញ្ចឹងយើងអត់មានចម្លើយថាបើខ្លាយជាឆ្អឹងដល់សល់ឆ្អឹងកញ្ចុំគូតហើយអាចដុសសាច់មកវិញឬក៏យ៉ាងម៉េចវាអត់ខ្លាយវាអត់មានអីគួរឲ្យការថាចម្លែកសម្រាប់យើងអ្នកដែលមានអ៊ីម៉ានទៅចំពោះអល់ឡោះសុបហានតាឡា
ពីព្រោះយើងដំបូងឡើងមានតាន់មានដៃមានជើងណាជាមេជីវិតមួយហ្នឹងហើយចូលនៅក្នុងរ៉ាហ៊ីមចូលនៅក្នុងពោះម្ដាយហ្នឹងហើយបានជាបានคลายទៅជារូបរាងអល្លាហ៍តាឡាបញ្ចូលរស់អញ្ចឹងវាអត់ចម្លែកត្រង់ថាយើងត្រូវជឿថារស់ឡើងវិញហើយយើងជឿនៅថ្ងៃកិយាម៉ាត់តែបើយើងបដិសេធស្មើនឹងយើងបដិសេធនៅរូបកុនអ៊ីម៉ានហើយបដិសេធនៅសម្ដីរបស់អល្លាហ៍ស៊ុបហានាហ៊ូវតាឡាដូច្នោះហើយវាមានអាយ៉ាត់ជាច្រើនដោយនៅក្នុងសូរ៉ាអរ៉ាក់ដែលអល្លាហ៍ស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់ប្រាប់ថាអូស៊ុបិលឡាមិនឆៃតានរ៉ាជីមវ៉ៃនតាជាប់ហ្វាអាជាប់កោលហ៊ុមអៃដាគុនណាទូរ៉ាបានអាអ៊ីនណាលាហ្វីខលកិនជាឌីតអ៊ូឡាអ៊ីកលឡាឌីណកាហ្វារូប៊ីរ៉ាប់ប៊ីហ៊ីមវ៉ាអ៊ូឡាអ៊ីកលអក្លាលហ្វីអាណាគីហ៊ីមវ៉ាអ៊ូឡាអ៊ីកអស្ហាប៊ុនណារហ៊ុមហ្វីហាខាលីឌូនយ៉ាអញ្ចឹងអាយ៉ាត់នេះអាយ៉ាត់ទី5ដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់ថាអស់មូហាំម៉ាត់បើសិនជាអ្នកឯងងាយឆ្ងល់នឹងសម្ដីរបស់ពួកហ្នឹងនឹងទង្វើរបស់ពួកហ្នឹងអ្នកគួរតែថាឆ្ងល់ងាយឆ្ងល់ទៅលើពាក្យសម្ដីរបស់គេដែលគេថាតើពេលដែលយើងខ្លាចទៅជាដីយើងអាចរស់សារជាថ្មីម្ដងទៀតឬដូច្នោះអល់ឡោះតាចង់ប្រាប់ថាពួកទាំងនោះពួកបណ្ដាពួកកាហ្វេតមិញណាឯងនៅសម័យនប៊ីសុលឡាឡាសាឡាំហើយបន្តពីនឹងទៀតថាពួកទាំងនោះហើយអ្នកដែលបដិសេធនឹងម្ចាស់របស់ពួកគេហើយអល់ឡោះតាឡាថាពួកគេបានដាក់ជើងច្រវាក់នៅលើកោះរបស់ពួកគេវិញណាឯងហើយពួកគេនៅថ្ងៃអាក្រាត់ស្ថិតនៅក្នុងចំណោមអ្នកដែលចូលនៅការរបស់នៅការរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដោយលក្ខណៈពួកគេវិញណាឯងរស់ជាអមតៈនៅក្នុងនរកណៅស៊ូប៊ីលឡាមហ្សាលិកដូច្នេះអីដូច្នេះក៏អមមានអ៊ីម៉ានកណាក៏អមមានអ៊ីម៉ានយើងមិនអាចចាត់ទុកថាគាត់ជាអ្នកមានអ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាដល់ពិតប្រាកដឡើយនេះហើយអ្វីដែលអល់ឡោះតាឡាបានបញ្ជាក់ប្រាប់ហើយនឹងមានអាយ៉ាត់ជាច្រើនដែលអល់ឡោះតាឡាបានបញ្ជាក់នៅក្នុងសូរ៉ាតាហ្គោបុនក៏ដូចនោះដែរដែលអល់ឡោះតាឡាបានបញ្ជាក់ថាザអមលឡាឌីណកាហ្វារូអលៃយុបអាសុគុលបឡាវរ៉ាប៊ីឡាទុបអាសុនស៊ុមមឡាទុណាប់បានស៊ុមមឡាទុណាប់បុនបិមាអាមីលទុំវ៉ាザលីកាអលឡោះយាសិតសូរ៉ាតាហ្គោបុនអាយ៉ាត់ទី7យ៉ាងអញ្ចឹងមានន័យថាពួកអ្នកដែលប្រឆាំងគិតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាថាឡៃយុបអាសុពួកគេមិនអាចកាត់ឡើងសាសជាថ្មីបានទេអញ្ចឹងអល់ឡោះតាឡាប្រាប់ថាសម័យមុនសម័យនប៊ីសុលឡាឡោះអាលីវ៉ាសាឡាំពួកមូស្លីគូននៅសម័យនោះពួកអារ៉ាប់នៅសម័យនោះក៏គាត់អត់ជឿដែរមានមួយចំនួនអត់ជឿដូច្នោះអ្វីដែលពួកគាត់គិតថាជឿមិនណាឯងអល់ឡោះតាឡាបានប្រាប់មកនប៊ីយើងមូហាំម៉ាត់សុលឡាឡោះសាឡាំថាគុណចូលប្រាប់ចាស់អមូហាំម៉ាត់បាឡាវ៉ារ៉ាប៊ីខ្ញុំសច្ចានឹងអល់ឡោះស៊ុបហានាតាឡាទ្រង់ជាម្ចាស់របស់យើងឡាទុបអាសុនណាពួកអ្នកទាំងអស់គ្នាត្រូវបានគេក្រោកឡើងត្រូវបានគេពង្រោះឡើងជាសារជាថ្មីម្ដងទៀតហើយនឹងអល់ឡោះស៊ុបហានាតាឡានឹងទូទាត់នៅអាម៉ាររបស់ពួកអ្នកដែលពួកអ្នកបានសាងកន្លងមកនោះគឺជារឿងងាយស្រួលបំផុតសម្រាប់អល់ឡោះតាឡាយើងអត់មានអីគួរថាពិបាកសម្រាប់អល់ឡោះហាពេលដែលយកបាត់ទៅវារស់ឡើងវិញអត់មានអីពិបាកពីព្រោះអល់ឡោះតាឡាថាងាយស្រួលបំផុតពីព្រោះគាត់បង្កើតយើងពីអត់មកមាននោះបើយើងគិតថាពិបាកនេះកាន់តែយើងមានហើយគាត់ឲ្យមានមកវិញគឺអត់ពិបាកអ្វីក៏ដោយឲ្យតែមានហើយយើងចង់ស្គមឡើងវិញវាងាយស្រួលជាង
ពេលដែលយើងធ្វើដំបូងដល់វាអត់ស្អាតមានអ្វីក្រោយតែសម្រាប់អល់ឡោះតាឡាអល់ឡោះតាឡាបានបញ្ជាក់ថាវាឡាលីកាអាឡឡោះយាស៊ីរនោះហើយជាការងារបំផុតសម្រាប់អល់ឡោះស៊ុបហានតាឡានៅអ្វីដែលពួកឯងគិតថាมันអាចនឹងមិនអាចគឺអត់មានអ្វីពិបាកសម្រាប់អល់ឡោះស៊ុបហានតាឡាយ៉ាទុនដល់សូមចូលរួមបាត់ប៉ុណ្ណាយ៉ាអរគុណចាយ៉ាអរគុណច្រើនលោកសាលោកម៉ាននិងសាស្ត្រារបស់យើងដែលបានចូលរួមក្នុងកម្មវិធីហើយបកស្រាយនៅប្រធានបទយ៉ាងក្បោះក្បាយអ៊ីនសាអល់ឡោះជឿថារយៈពេលត្រឹមតែ1ម៉ោងគឺយើងមិនអាចបកស្រាយអស់បានទេហើយជាពិសេសទោះបីជាយើងជាយាមយ៉ាងណាក៏វានៅមិនទាន់មកស្អាតវាច្រើនតែសង្ឃឹមថាអ្វីដែលសំខាន់គឺទួនទួននៅវាគ្មិនរបស់យើងបានលើកឡើងអ៊ីនសាអល់ឡោះហើយបើសិនជាមានអ្វីដែលមានចម្ងល់គឺយើងនឹងបកស្រាយត្រឹមទៀតហើយបន្តមកទៀតឃើញថាមានសំណួរពីបងសេឡាសូឡុងដែលគាត់សួរបាញ់មិននេះអញ្ចឹងសំណួររបស់គាត់ខ្ញុំនឹងជូនទៅវាគ្មិនយើងទាំងអស់ដើម្បីធ្វើការបកស្រាយហើយតាពិតយកបានលើកឡើងរួចមកហើយពាក់ព័ន្ធទៅនឹងអាឡាំគូវតអាឡាំភ្នោណាគាត់សួរថាចោះភ្នោក្នុងលោកីឬក៏ភ្នោនៅភពណាដែរបានថាឡាំណាគូវតហ្នឹងនៅទុនយ៉ានៅអាឡាំទុនយ៉ាឬក៏អាឡាំអីគេគូវតហ្នឹងអាចថានៃរបស់គាត់ចង់សួរអញ្ចឹងហើយខ្ញុំសូមឲ្យស្ដាតមានយោបល់ទាំងអស់គ្នាឆ្លើយចូលរួមឆ្លើយហើយជាបឋមជូនទៅកាន់ស្ដាតបងសុតតបតبسم الله الحمد لله نحن في العرب بها تكبور يا نحن في العرب ده اللي جنب هاي تكبور جنب كبور ده بقى في معي يعني في نو نو سمراب ده صب مزت ده تروح جوه من نو جنب كبور هاي كده اللي جنب هاي اي موي تيت نحن في العرب دمي ني او يصاب جنب كان เนี่ย كذا ចូលបើមនុស្សស្លាប់ដែលមិនបានដាក់ទៅក្នុងធ្នូតាមមានធ្នូឯណាដើម្បីត្រោកឡើងនៅថ្ងៃបរលោកចឹងហើយបានលោកក្នុងអាយាកុរអានបានថាមានមួយចេះហៅអាឡាំបរសាអាឡាំបរសាចឹងគូបូតនោះគឺជានៅលោកីជាកន្លែងស្នាក់បណ្ដាអាសន្នដើម្បីរងចាំពីវិលាមួយដែលត្រូវបានកំណត់អំពីអឡោះតាឡាថាដល់ថ្ងៃមិនចប់លោកកៃហើយលោកកៃនេះទៅដល់ថ្ងៃបរលោកហើយទៅចប់ហើយអញ្ចឹងទាំងអស់អ្នកដែលស្លាប់ពីមុនមកតាំងពីណាប៊ីអាដាមដែលជាឪពុកបំលូលោកមុនទីបងអស់ជាករីរបស់អឡោះមុនហ្នឹងគឺតាំងពីសម័យហ្នឹងមកអស់ពោតរាប់ម៉ឺនឆ្នាំមកដល់បច្ចុប្បន្នគឺនឹងរងចាំទាំងអស់នៅក្នុងអាឡាំគូបូតអាឡាំគូបូតគឺលោកកៃបានអ្នកចុះប៉ុន្តែអត់គឺរស់បែបគឺនៅលោកកៃជាទីតោការហូបតោការផឹកតោការរកស៊ីជាចុះអាហ្នឹងអត់ទេគឺទៅក្នុងគូបូតហើយរស់នៅទីនោះរស់ទីនោះប៉ុន្តែមានទៅទីនោះមានអាចារ្យអ្នកដែលធ្វើអំពើអាក្រក់ទទួលកណ្ដាលអាចារ្យបណ្ដាបណ្ដាគូបូតអ្នកដែលធ្វើអំពើល្អវាជាកន្លែងដែលសោសុកមួយរងចាំពីវាដល់ហ្នឹងបរលោកនេះគឺជាថាអាឡាំគឺគឺថាគឺបួតគឺអាឡាំបរលោកវល់ឡោះយ៉ាអរគុណអរគុណអឺស្តាអឺមកសូត
យ៉ាអូស្តាតមូហាម៉ាត់មានអ្វីបន្ថែមទេតើអ្វីទៅដែលថាអាឡាំកូបូរគឺនៅអាឡាំពិភពពិភពអាឡាំហៅថាពិភពណាអាឡាំនៅទុនយ៉ាតាមដែលគាត់សួរណាលោកកៃឬក៏នៅអាឡាំណាដែរអញ្ចឹងសូមស្តាតចូលរួមជាយោបល់បន្តិចមកយ៉ាអឺ Alhamdulillah ហ្នឹងហើយហើយតេតតងជាមួយនឹងអ្វីដែលគាត់បានគូប្រសិនបើយើងមើលទៅលើកន្លែងដែលគេដាក់កប់នៅពេលនេះគឺយើងឃើញថាវានៅទុនយ៉ាក៏ប៉ុន្តែអ្វីដែលគេនិយាយនៅក្នុងកន្លែងដែលយើងនិយាយរឿងក្រោកចេញឬក្រោកឡើងទីពពួតមកវិញហ្នឹងគឺថ្ងៃនោះគឺជាថ្ងៃក្រោយពេលដែលផ្លុំត្រែទី1រួចទៅហើយអញ្ចឹងអ្វីគឺវាស្ថិតនៅក្នុងថ្ងៃគីឡាម៉ាត់អញ្ចឹងបើសិនជាយើងអ្នកដែលឆ្លាប់ទៅយើងឆ្លងតាក់ទងជាមួយនឹងព្រលឹងហ្នឹងឬញាវ៉ាហ្នឹងវាធ្លាក់ទៅក្នុងអាឡាំបារ៉ាហ្សាក់អញ្ចឹងអាឡាំបារ៉ាហ្សាក់វាគឺគេហៅថាចូលទៅក្នុងគីយ៉ាម៉ាត់ហើយអាហ្នឹងគីយ៉ាម៉ាត់ទី1ហើយហ្នឹងយ៉ាគីយ៉ាម៉ាត់ទូចចូលក្នុងគីយ៉ាម៉ាត់ទី1គីយ៉ាម៉ាត់ទូចមិនមែនតាប្រកបកមសាអាទូមានន័យថាអ្នកណាហើយបានឆ្លាប់គឺអ្នកហ្នឹងគឺបានចូលទៅក្នុងថ្ងៃគីយ៉ាម៉ាត់ហើយតែនៅពីសាឡឡោអីវ៉ាសាឡាំ5អញ្ចឹងអញ្ចឹងកុបូតកន្លែងនេះនិយាយឲ្យខ្លីទៅដែលហៅថាក្រោកចេញពីកុបូតមិញហ្នឹងគឺសំដៅទៅលើការក្រោយស្លាប់ដែលថាស្លាប់បានដេកនៅក្នុងដីឬគេដុតឬរលួយឆ្អឹងឬស្អីរបៀបណាទៅជាផេះទៅអីមិនគឺវាសំដៅទៅលើក្រោយហ្នឹងហើយអ្នកដែលរស់វិញមិនថាចេញពីផេះឬក៏ស្អីក៏ដោយហ្នឹងគឺគេហៅថាចេញពីកុបូតទាំងអស់ហ្នឹងនៅពេលហ្នឹងហើយសួរថាអាហ្នឹងវានៅពេលណាសម្រាប់ការយល់ដឹងរបស់យើងនៅពេលនេះយើងសម្លឹងមើលទៅកន្លែងដាក់សពហ្នឹងឃើញថាកុបូតអាហ្នឹងវានៅក្នុងអាឡាំទុនយ៉ាអ្វីដែលយើងនិយាយតែថាក្រោកចេញពីកុបូតនោះគឺវានៅក្នុងអាឡាំអាគេរ៉ាត់បាត់ទៅហើយពួកថ្ងៃហ្នឹងក្រោកចេញមកគឺចេញទៅហើយអញ្ចឹងគាត់សួរថាតើកុបូតហ្នឹងនៅឯណាអានេះគ្រាន់តែជាដំណាក់កាលហើយចូលទៅក្នុងដំណាក់កាលបន្ទាប់ហ្នឹងគឺវានៅក្នុងថ្ងៃអាគេរ៉ាត់ហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគឺយើងហៅថាកុបូតហ្នឹងគឺវានៅក្នុងអាឡាំឬក៏នៅក្នុងភពនៅថ្ងៃក្រោយថ្ងៃគីយ៉ាម៉ាត់បរលោកនោះមិនមែនអ្វីដែលមាននៅក្នុងក្របួនយើងនេះទេព្រោះអ្វីៗវាផ្លាស់ដូរក្រោយពេលដែលប្រំត្រែហ្នឹងឯងហ្នឹងយោងទៅតាមការបកស្រាយរបស់ស្តាតមិនសុខគឺយើងបានដឹងហ្នឹងឯងណាសួរអីក៏មិនពិសាម៉ាវ៉ាទីវលអត់ហ្នឹងគឺអ្នកនៅលើមេឃលើដីភ័យស្លាប់អីទាំងអស់ហ្នឹងហើយវាត្រូវបានអល់ឡោះសុផានអវតាឡាបញ្ចុះទឹកភ្លៀងមកអញ្ចឹងអ្វីៗគឺវាដូររូបរាងអស់ហើយអញ្ចឹងបើយើងហៅថាក្របួនឥឡូវនេះគឺវាចូលទៅក្នុងអនុគឺវាផ្លាយទៅជាអ្វីដែលនៅបន្ទាប់ពីយើងស្លាប់ទៅគឺវាប្រែគួរអស់ហើយគេឈប់ហៅថាអាឡាំឌុនយ៉ាទៀតហើយពេលហ្នឹងនោះតែយើងឥឡូវទៅយើងនៅអល់ទៅហ្នឹងចឹងអល់ទៅហ្នឹងខែជាគបូតទីភ្នោអញ្ចឹងអញ្ចឹងបើសិនជាយើងចូលទៅដល់ហ្នឹងវាឈប់ហើយអ្វីគឺមានតែនៅអ្វីដែលយើងឃើញទេសម្រាប់ទួងព្រលឹងអីអីគឺអល់ឡោះសុបហានវតាឡាដូចប្រាប់តាមរយៈហាឌីសមួយអញ្ចឹងអ៊ីណាមានេសម៉ាទុលអ៊ីណាមានេសម៉ាទុលមុមិនហ្នឹងណេសម៉ាទុលមុមិននេសម៉ារបស់អ្នកមុមិនបានន័យថាព្រលឹងឬញាវ៉ារបស់អ្នកដែលមានអ៊ីម៉ានហ្នឹងគឺអអ៊ីរ៉ុនពីសាជារីលីជិនណាគឺវាជាសត្វបក្សីមួយដែលនៅនឹងដើមឈើនៅក្នុងឋានសួគ៌ឯណោះអាហ្នឹងសម្រាប់អ្នកដែលបានចូលហើយកំពុងតែរងចាំរហូតដល់អល់ឡោះសុបហានវតាឡាបញ្ជូនចូលទៅក្នុងខ្លួនប្រានវិញអញ្ចឹងបញ្ចូលទៅក្នុងខ្លួនប្រានកន្លែងហ្នឹងបើវារលាយអស់ហើយហ្នឹងហើយអល់ឡោះសុបហានតាឡាចាប់ដើមបង្កើតថ្មីអញ្ចឹងមានន័យថាអាឡាំកូបូតហ្នឹងវាមិនមែនជាអាឡាំកូបូតដែលយើងកំពុងតែឃើញនៅទីនេះទេអញ្ចឹងហ្នឹងអល់ឡោះអាឡាំសូមចូលរួមតែអរគុណច្រើនលោកសាស្ត្រអញ្ចឹងអ្វីដែលសាស្ត្របានលើកឡើងគឺអាចថាអ្នកដែលសួរហ្នឹង
គាត់គិតថាក្រៅពីកពួនណាកពួតដែលនៅពតដបងហ្នឹងមែនអញ្ចឹងតែថាក្រៅពីកពួនមកចេញពីកន្លែងពតដបងដោះព្រៃហ្នឹងអញ្ចឹងណាយ៉ាវ៉ាឡោះអាឡាំប៉ុន្តែអ្វីដែលឧស្សាហ៍បកស្រាយគឺយើងដឹងថាឥឡូវនេះគឺកពួតយើងនៅកន្លែងហ្នឹងមែនពតដបងណានៅមានម្សាន់យើងហៅអីគេបកគោលពីនៅពតដបងនៅដុំនេះមែនក៏ប៉ុន្តែបន្ទាប់ពីអរតាឡាឲ្យក្រោកឡើងវិញនៅដីថ្ងៃគ្រាមអញ្ចឹងក្នុងកូរ៉ានដូចជាអរតាឡាប្រាប់ឲ្យថាយោមទុបតុលអរឌូហ្គៃរលអរឌីវសាបាវ៉ាត់វបរ្ហ្ស៊ូលីឡាហ៊ីវ៉ាហ៊ីឌីលកាហារចឹងថ្ងៃដែលអរតាឡាថ្ងៃនោះអរតាឡាបដូរដីមេឃខុសពីដីហ្នឹងបានថាអរតាឡាបដូរដីណាដីជប់គឺដីយើងដីលេងដីកំហងដីប៉អាមេរិកអីទៀតគឺដីវឡោអាឡាំគឺអរតាឡាបដូរដើម្បីឲ្យហើយឡើងពីកបួនមានន័យថាជាការរស់ឡើងវិញចេញពីដីដដែលនេះក៏ប៉ុន្តែវ៉ាឡោះអាឡាំបាទថាព្រឹត្តិការណ៍ថ្ងៃនេះគឺជាថ្ងៃកិយាម៉ាត់ហើយអញ្ចឹងអ្វីដែលហួសពីភ្នែករបស់យើងហួសពីអាឡាំឌុនយ៉ារបស់យើងទៅគឺយើងគ្រាន់តែដឹងថាវាកើតមានក៏ប៉ុន្តែជីវិតពិតចេះស្អាយយ៉ាងម៉េចគឺវ៉ាឡោះអាឡាំយ៉ាគ្រាន់តែថាកបួនឥឡូវនេះគឺអល់អល់យ៉ាយ៉ាបើតែជាយើងចង់ដឹងគាត់សួរនៅកន្លែងនេះយើងអាចជាក់ថាបើនៅទីនោះគឺយើងបានបញ្ជាក់រួចហើយក៏ប៉ុន្តែអ្វីដែលឡើងក្រោកឡើងមកនេះបើសិនជានៅក្នុងសម័យកាលដយលអ្នកដែលរូបតន់អានឹងអាចអាចជាកពួតរបស់យើងហ្នឹងវាព្រោះដយលគាត់អាចជំរុះអ្នកហ្នឹងវិញអញ្ចឹងអានឹងវាគឺជារបៀបមួយដែលខុសគ្នាដាច់ដោយឡែកតែម្ដងអត់ឡងបានបើថាអ្នកដែលតន់នៅសម័យដយលអត់ទៅឲ្យចុះអត់ទៅឲ្យឲ្យដយលមានសមត្ថភាពឲ្យអ្នកស្លាប់រស់ឡើងវិញដើម្បីអូសទាញអ្នកប្រឆាំងណាអញ្ចឹងឲ្យរស់ពីកពួតកពួតដុនយ៉ាហ្នឹងហើយអាពតដបងរបស់យើងហ្នឹងប៉ុន្តែអាឡើងពីកពួតថ្ងៃគីយ៉ាម៉ាត់គឺមិនប្រកាសថាពតដបងយើងនៅទេអញ្ចឹងហ្នឹងសាទេវាជាវល្លោអាដាមណាគេថាកពួតហ្នឹងហើយកពួតឈ្មោះកពួតហ្នឹងហើយប៉ុន្តែការរស់នៅកពួតគាត់មិនគាត់មិនចង់ដឹងថាការរស់នៅកពួតឬការក្រោកពីកពួតទេគាត់ថាកពួតអាណាគេហៅថាហ្នឹងកពួតហ្នឹងហើយដែលចុះតែឡើងកពួតបន្តែការរស់នៅគាត់ថាអានបានថាជាទឹកផ្សេងទៀតទោះបីយើងឃើញថាវានឹងនៅក្នុងនឹងមែនព្រោះបន្តែបើយើងមើលថាពពួតវាពពួតដឹងថាយើងចេះទៅទឹកផ្សេងពពួតហើយឈ្មោះពពួតនោះដែលយើងចោះពពួតក៏បន្តែអឺបើថានៅក្នុងអឺនីសាននៅក្នុងការផ្សងផ្សាយរបស់ផ្សាយផ្សងព្រោះការរស់នៅក្នុងពពួតវាមិនរស់នៅដូចយើងនៅលើលោកកែនេះទេអញ្ចឹងវាជាពុបផ្សេងអឡោះថាឡើងផ្សេងហ្នឹងយ៉ាងតែបើហៅពុទ្ធអានឹងអានឹងចង់ទៅរូបសំលូចាំតិចសាសំលូរបស់គាត់ដូចជាហ្នឹងហើយដូចចង់ពិបាកយល់ដែរប៉ុន្តែសំខាន់គាត់លោកីឬក៏ប្រភពណាអញ្ចឹងណាអាឡាំណាអញ្ចឹងយើងដឹងបងប្អូនគ្នាថាអាឡាំកូបូតហ្នឹងណាគាត់បានប្រហែលជាអាចស្ដាប់យល់ហើយអัลฮัมดุลลาអាឡាំកូបូតប៉ុន្តែដោយទួនមកសុបបកស្រាយអញ្ចឹងគឺកូបូតគឺក្នុងអាឡាំផ្សេងហ្នឹងហើយផតពីដុនយ៉ាទៅហើយមនុស្សក្នុងភាសាមួយទៀតហៅថាបារザខវមីវរ៉ៃហ៊ីមបារザខុនអ៊ីឡាយោមយុបអ៊ូសូនណាបានអាឡាំបារザខនោះរហូតដល់ថ្ងៃក្រោយពីអល់ឡោះតាឡាបរុសឡើងវិញយ៉ាតហ្វាតាល់ឈីខលូម៉ាត់ផ្លាច់ខឹងទៀតអត់ឲ្យនិយាយយ៉ាសំជែងទុនសាឡូម៉ាត់យ៉ាតហ្វាតាល់សាឡុកម៉ែនតោះដល់សាឡុកម៉ែនបាទជាអ៊ីនធឺណិតខ្សោយយ៉ាអញ្ចឹងនៅមានសំណួរមួយទៀតអ៊ីនសាអល់ឡោះយើងចាំយ៉ា
អរិយគាត់អ៊ីនធឺណិតប្រហែលជាដាច់តិចហើយអញ្ចឹងគាត់ចាំមកដល់ខ្លះពេលខ្លះចាំចូលមានយោបល់ពេលខ្លះទៀតអ៊ីនសាអឡោះប៉ុន្តែដោយសារកម្ពុជាខាតពេលវេលាយើងសូមឆ្លើយនៅសំណួរមួយទៀតតកតងទៅនឹងលីឆន្ទរាយ៉ាគាត់មានសំណួរមួយដែរគាត់សួរថាពេលដែលលោកសាបកស្រាយពីរឿងក្រោកមកថាឲ្យទៅវាលប្រដាមអសារគាត់សួរថាមានគេប្រាប់ឲ្យទៅទីនោះឬណាបើថាតណាទៅប្រដាមអសារគឺមិនបានជាក្រោកមកហើយយើងនាំគ្នាទៅវាលមហសារហ្នឹងតើមានគេប្រាប់យើងឬក៏មានគេដេញយើងទៅឬក៏មិនអសារអាចបកស្រាយតិចមកហើយសូមលក្ខណៈសង្ខេបតិចទៅហើយអ៊ីនសាអឡោះយើងនឹងមានពេលលៀនតិចទៀតយ៉ាហើយហើយសាមសួតយ៉ាអัลฮัมឌុលឡាអឺយ៉ាមានពីអាយូទៅណាអាយទៅអល់ឡោះតាឡាអល់ឡោះតាឡានឹងកមូលបើសាអានក្នុងនេះថាយ៉ាប់អាសិនណាស់ពីកបូរីហេមវ៉ាន់ពីហាររមិនគលីណាកាមទីនឹងកមូលបដុំមនុស្សឲ្យរស់ឡើងវិញណាគឺអំពីគូពូរបស់ពួកគេបន្តក្នុងទឹកឬក្នុងសមុទ្រនៅទីណាក៏ដោយអញ្ចឹងទុំមអត់ហុំអ៊ីឡៃហ៊ុកឆារុនគេអឡត្រាសថាចូលមកពួកគេទាំងឡាយត្រូវបានគេនឹងប្រមូលផ្ដុំបាននេះថាអឡតាឡានឹងប្រមូលផ្ដុំដោយសារការប្រមូលផ្ដុំរបស់អឡតាឡានៅវិលម៉ាឆារទៅវិលម៉ាឆារគឺដើម្បីផ្ដល់យុទ្ធធម៌ជូនមនុស្សទីថាតើអ្នកបានធ្វើអ្វីខ្លះលើមុខទីបានធ្វើល្អឬក៏ធ្វើអាក្រក់ឬមួយក៏បានសាងអ្វីខ្លះអល់ឡោះអើនៅបោះខ្លួនពីព្រោះនៅអារាយុបាត់ហើយគឺបានតែយ៉ាងមកអឺសាស្ត្រអាចដែលគាត់សួរចង់ដឹងថាអ្នកណាប្រាប់ឲ្យទៅអញ្ចឹងណាឧស្សាហ៍អាចប្រាប់បន្តិចថាគេហៅទៅឬក៏គេប្រមូលទៅឬគេដេញទៅឬក៏អូសទៅយ៉ាងម៉េចឧស្សាហ៍អាចបញ្ជាក់និយាយថាតើនៅពេលដែលយើងដូចថាយើងស្ដាប់មើលថានៅពេលដែលអ៊ីសាមហមហាសានដែលគាត់បានសេរីយៈថាពួកគេមិនទៅបានព្រោះឡើងវិញអំពីអាចិសេអំពីអាចិសេឡារ៉ូបេហ៊ីមយ៉ាងស៊ីលូនយ៉ាងស៊ីលូនបើទៅដល់ខ្ញុំនេះបាទខ្ញុំនេះក្នុងលក្ខណៈដែលទៅទីទៅតែទៅក្នុងលក្ខណៈម្ល៉េះកាត់អឺបន្តទៅក្នុងម្ល៉េះកាត់ថាមនុស្សគឺទៅពីប្រមូលYeah. ពមូលតោកនឹងមកណាអត់អាចទៅតែខ្លួនណឹងទេ Yeah, អរគុណច្រើនអស្ចារ្យ Yeah, អរគុណច្រើនអស្ចារ្យនឹងនេះគឺជាអ្វីដែលប៉ិតប្រកាសហើយដោយសារតែអរតាឡាគឺជាអ្នកដែលប្រមូលផ្ដុំសូម្បីតែមិនមែនមនុស្សទេសូម្បីតែសត្វក៏ដោយ What is the whole shuhur shirat នៅពេលដែលសត្វទាំងឡាយទៅបានគេប្រមូលផ្ដុំអញ្ចឹងបានន័យថាអរតាឡាប្រមូលឲ្យទៅដុំគ្នាហើយមកសារនេះនឹងយើងនឹងបកស្រាយនៅក្នុងកម្មវិធីរបស់យើងបន្តទៀតអ៊ីនសាអឡោះហើយបងដែលក្រោយគេអាណា DK នេះគាត់មានសំណួរថាតើមានព្រឹត្តិការណ៍អ្វីកើតឡើងខ្លះបន្ទាប់ពីងើបចេញពីភ្នំយ៉ាហើយខ្ញុំសូមជម្រាបទៅដល់បងវិញថាមានព្រឹត្តិការណ៍ច្រើនដែលបន្ទាប់ពីងើបចេញពីភ្នំមានប្រមូលផ្ដុំដែលយើងកំពុងនិយាយហ្នឹងហើយមានថ្លឹងបញ្ជីថ្លឹងខ្លែងកាត់ទោសហ្នឹងអ៊ីនសាអឡោះគឺយើងនៅលើកនៅក្នុងប្រធានបទរបស់យើងនៅវគ្គក្រោយណានឹងបន្តរហូតដល់
ដល់ sugar ពីដំណាក់ដំណាក់កាលរបស់វាដល់រហូតដល់ sugar ដល់ការឆ្លងស្ពានហើយដល់ sugar ដល់ដល់ការបញ្ចប់អ៊ីចឹងអញ្ចឹងយើងសូមបងអាចថាចាំតាមដាននៅក្នុងកម្មវិធីលើកក្រោយទៀតដោយសារតែម៉ោងរបស់យើងគឺមិនអាចនិយាយដោយអស់បានទេហើយមុននឹងបញ្ចប់ងាកទៅសេនគូម៉ានដោយសារតែចង់បញ្ចេញយោបល់មិញនេះចង់ចូលរួមមិញណាខ្លាចដល់ងក់លើក្រោយហើយចូលកម្មវិធីអត់ចូលអញ្ចឹងចង់សូមជើញណាយ៉ាលឺទេយ៉ាយ៉ាលឺចេះទោះតែចង់ចូលរួមជាមួយទួនតិចដែលតែឡូយ៉ាយ៉ាលឺលឺលឺច្បាស់ហើយទួនយ៉ាច្បាស់សូមជួយដោតដូចនេះទេចាសសូមគ្រូរងឡាដោះសារពេលវេលាយើងក៏ចិត្តអស់ហើយដែរចាសអឺអល់ហាំឌីលឡាតើតោនឹងសំណួរដែលគាត់សួរថាចង់ចូលរួមទេយ៉ាយ៉ាដែលយ៉ាដែលគាត់ចង់ដឹងថាតើអាឡាំគូបូតនៅឌុនយ៉ាហ្នឹងតើថ្ងៃអាខិរ៉ាត់អញ្ចឹងយើងអាចថានៅលើឌុនយ៉ាហ្នឹងមួយដើម្បីឲ្យគាត់ស្រួលយល់ពីព្រោះមានឡាហ្វាសហាឌីសណាប៊ីសល្លឡោះអាលៃហ៊ីវសាឡាមបានបញ្ជាក់ថាគុនទូណាហៃយុគុំអានស៊ីយ៉ារតិលគូបូរហ្វាស៊ូរូហាហាឌីសរ៉ូមូស្លីមយ៉ាម៉ាសាឡោះបានន័យថាពីមុនខ្ញុំបានខត់ពួកអ្នកអំពីការសេរ៉ាទៅគូបូតឃើញទេតបមកទៀតណាប៊ីសល្លឡោះអាលៃហ៊ីវសាឡាមប្រាឲ្យយើងទៅសេរ៉ាហ្វាស៊ូរូហាហើយនៅក្នុងរីវ៉ាយ៉ាត់របស់អត្រីមីលីថាហ្វាអ៊ីនណាហាតូហ្សាគីរុលអាខិរ៉ាពីព្រោះការទៅសេរះគូវុតនឹងធ្វើឲ្យយើងនឹកឃើញថ្ងៃអាខិរ៉ាត់អានឹងបើសិនជាយើងនិយាយគូវុតគឺគូវុតនឹងមកតែបើយើងនិយាយថាអាឡាំបារ្សាអាឡាំមួយដែលអកំបាំងដែលយើងមិនអាចឃើញបានទេអញ្ចឹងពេលដែលផ្លុំត្រែមិនទាន់ចូលក្នុងគូវុតណាស្លាប់ចាផ្លុំលើកទី2បានយកឡើងមកវិញបានន័យថាយើងក្រោកចេញពីដីអានឹងគេក៏ហៅគូវុតដែរបើសិនជាគាត់ថាចង់គូវុតអត្តន័យកូវូតដែលយើងឃើញសពថែដែលមានរបងពាត់ជុំវិញដាក់លុះដាក់អីនេះក៏អីហ្នឹងអាហ្នឹងគូវូតមួយដែរដូចអ្វីដែលណាប៊ីបានបញ្ជាក់ប្រាប់តែបើថាចង់បញ្ជាក់ឲ្យច្បាស់ថាតើគូវូតមូរ៉ាត់វាពិតប្រាកដយ៉ាងម៉េចអាហ្នឹងគេហៅថាអាឡាំបារ្សាអាឡាំមួយដែលរស់នៅផ្សេងដែលយើងមិនអាចគិតដល់ដូចដែលយើងអត់តន់មានដំបងអញ្ចឹងគឺយើងអត់តន់នៅក្នុងពោះម្ដាយគឺយើងរស់របៀបផ្សេងដល់មកដល់យ៉ារស់របៀបផ្សេងបានចូលក្នុងគូវុតរបៀបផ្សេងថ្ងៃអាខិរ័តរស់របៀបផ្សេងទៀតអញ្ចឹងយើងមិនអាចថារស់របស់យើងវាមិនឲ្យដូចគ្នានៅអ្វីដែលយើងគិតថាឲ្យដូចគ្នាវាមិនអាចដូចទេពីព្រោះកាលណាដូរពីភពមួយទៅភពមួយបានន័យថាពីអាឡាំមួយទៅអាឡាំមួយគឺផ្សេងគ្នាហ្មងយ៉ាវឡាអាឡាំសំចូលរួមប៉ុណ្ណឹងអរគុណច្រើនយ៉ាអរគុណច្រើនលោកសាស្ត្រអញ្ចឹងអសាសាវាគួរយើងទាំងអស់អរគុណច្រើនដែលបានចូលរួមក្នុងការបកស្រាយនៅថ្ងៃនេះអញ្ចឹងជ័យរូម៉ាតអត់មានអអន់ចិត្តអីណាមិញដោះស្រាយអ៊ីនធឺណិតតែមិនដែរខ្ញុំមិនចង់ឲ្យចូលទេណាដោះស្រាយតែអ៊ីនធឺណិតទេតែខ្លួនឯងអត់ដាច់ដែរខ្ញុំដាច់យ៉ាសង្ឃឹមថាយើងនឹងជួបគ្នានៅក្នុងពេលវេលាក្រោយទៀតហើយចិត្តដល់ហើយមិនយូរទេសំណួរចុងក្រោយពាក់ព័ន្ធទៅនឹងបងសាហ្វីយ៉ាត់សាហ្វីយ៉ាត់ណាគាត់ថាតើការធ្វើដំណើរដោយមជ្ឈបាយណាទៅវិលទៅមកឆាប់សូមអធិស្ឋានផលរបស់ពេលវេលារបស់យើង
គឺដល់ទីបញ្ចប់ទៅហើយហើយពិសេសសំណួរនេះអ៊ីនសាអល់ឡោះយើងនឹងលើកមកបកស្រាយនៅកម្មវិធីលើក្រោយដែលយើងនឹងនិយាយថាតើមានអ្វីខ្លះនឹងកើតឡើងនៅបន្ទាប់ពីក្រោយពីកូវីដក្នុងភ្នំអញ្ចឹងនៅក្នុងវគ្គក្រោយអ៊ីនសាអល់ឡោះយើងនឹងលើកឡើងថាព្រឹត្តិការណ៍ជាច្រើនបន្ទាប់មកទៀតគឺមានការប្រមូលផ្ដុំដែលមានការទទួលអាម៉ាល់លក្ខណៈអញ្ចឹងអ៊ីនសាអល់ឡោះនៅសំណួររបស់បងសាហ្វីនេះយើងនឹងធ្វើការបកស្រាយនៅក្នុងកម្មវិធីរបស់យើងនៅពេលក្រោយទៀតដោយសារពេលនេះគឺពេលវេលារបស់យើងគឺដល់ទីបញ្ចប់ទៅហើយអញ្ចឹងសូមមេត្តាអធិស្ឋានស្គមថាយើងជួបគ្នានៅកម្មវិធីក្រោយទៀតអ៊ីនសាអល់ឡោះអញ្ចឹងមជ្ឈិមសូមថ្លែងអរគុណដល់អល់ឡោះស៊ុបហានតាឡាដែលបានតោហ្វិកឲ្យយើងបានជួបគ្នានៅបកស្រាយហើយសូមអរគុណដល់ទូទួនដែលចំណាយទៅពេលវេលាណាចំណាយទៅពេលវេលាដើម្បីចូលរួមហើយក៏សូមអរគុណផងដែរដល់បងប្អូនប្រស័យតមីទាំងអស់ដែលកំពុងទស្សនាតាមដានតាមវិទ្យាមរហូតដល់ចប់កម្មវិធីរបស់យើងពេលនេះសូមចាប់ប៉ុណ្ណេះវបិលឡាហ៍តាហ្វីកវលហ៊ីដាយ៉ាវស្សាឡាមុអាឡៃគុំវរ៉ាហ្មាតុលឡាហ៊ីវបារកាទូវ៉ាអាឡៃគុំសាឡាម